ជំពូកទី47រឿងអង្គុលិមាលដ្ឋានៅពេលជិតផុតនីតិខៈរដូវព្រះដ៏មានព្រះភ័ក្ត្រទ្រង់យាងត្រឡប់ទៅកាន់វត្តចេតពនវិញព្រះអង្គបានជួបនឹងទ្រង់ប្រោសដល់ឃាដកដ៏កាចសាហាវម្នាក់ឈ្មោះអង្គុលិមាព្រឹកមួយពេលដែលព្រះអង្គយាងបណ្ឌបាតនៅក្នុងក្រុងសាវត្ថីព្រះសាស្តាបានទតឃើញទីក្រុងមានសភាពស្ងាត់ជ្រងំហាក់បីដូចជាទីក្រុងខ្មោចគេហដ្ឋានទាំងអស់បិទទ្វារជិតឈឹងហើយគ្មានមនុស្សម្នាដើរឡើយព្រះពុទ្ធទ្រង់ឈរបណ្ឌបាតនៅមុខផ្ទះបរិស័ទម្នាក់ដែលព្រះអង្គធ្លាប់ទទួលចង្ហាន់ពីមុនមកការលបមើលឃើញច្បាស់ថាជាព្រះពុទ្ធហើយម្ចាស់ផ្ទះក៏ស្ទុះបើកទ្វារចេញមកក្រៅយ៉ាងប្រញាប់ដើម្បីនឹងនិមន្តព្រះអង្គចូលទៅខាងក្នុងផ្ទះពេលដែលព្រះពុទ្ធយាងចូលផុតពីមាត់ទ្វារម្ចាស់ផ្ទះស្រវាខ្ទាស់គន់លឹកទ្វារយ៉ាងជាប់រួចហើយក៏និមន្តព្រះអង្គគង់នៅលើអាសនៈដែលគាត់រៀបចំថ្វាយម្ចាស់ផ្ទះខត់ព្រះពុទ្ធឲ្យនៅឆាន់នៅក្នុងផ្ទះរបស់គាត់បន្ទាប់មកគាត់ក៏ចាប់ផ្ដើមបង្គំទូលថាបបពិតព្រះអង្គដ៏ចម្រើនថ្ងៃនេះបើអ្នកណាម្នាក់ហ៊ានចេញក្រៅផ្ទះប្រកាសជានឹងមានគ្រោះថ្នាក់ជាមិនខានឃាដកដ៏កាចសាហាវយងក្នុងម្នាក់ឈ្មោះអង្គុលីមាត្រូវបានគេឃើញដើរនៅក្នុងតំបន់នេះគេនិយាយថាវាបានសម្លាប់មនុស្សនៅឯទីក្រុងផ្សេងផ្សេងទៀតអស់ជាច្រើនមកហើយបើវាសម្លាប់មនុស្សណាម្នាក់ហើយវាតែងតែកាត់យកម្រាមដៃមួយនៃជនរងគ្រោះនោះទៅចងបន្តគ្នាធ្វើជាកំរងផ្កាហើយពាក់ធ្វើជាខ្សែកគេបាននិយាយទៀតថាវាសម្លាប់មនុស្សកាត់យកម្រាមដៃបាន999ហើយនៅតែម្រាមមួយទៀតទេគម្រប់1000ដោយសារឥទ្ធិពលនៃម្រាមដៃទាំង999ដែលវាពាក់នៅជុំវិញកនោះធ្វើឲ្យវាក្លាយទៅជាមនុស្សខ្លាំងពូកែប្រៀបដូចជាកម្លាំងបីសាចក៏ប៉ុន្តែគួរឲ្យចម្លែកត្រង់វាមិនដាល់យកអីវ៉ាន់នៃមនុស្សដែលវាបានសម្លាប់នោះទេព្រះបាទបសេនតិកោសលទ្រង់បានបញ្ជាឲ្យទាហាននិងតម្រួតមួយកងពលតូចទៅតាមចាប់ឃាតករនោះហើយព្រះពុទ្ធក៏ទ្រង់ត្រាស់នឹងម្ចាស់ផ្ទះថាហេតុអ្វីក៏ព្រះរាជាត្រូវការជំនួយដល់ទៅមួយកងពលតូចគ្រាន់តែតាមចាប់មនុស្សម្នាក់យ៉ាងដូច្នេះណោះម្ចាស់ផ្ទះក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនអង្គុលីមាជាមនុស្សប្រកបដោយគ្រោះថ្នាក់ណាស់វាចេះស្ទាត់ខាងរឿងវាយតបផងនៅពេលមួយនោះវាបានប្រយុទ្ធឈ្នះមនុស្ស40នាក់ដែលបានព្រួតគ្នាវាយវានៅតាមដងផ្លូវមួយបានឮថាវាសម្លាប់ស្ទើរតែទាំងអស់នៅសល់តែ2-3នាក់ដែលគេចប្រាស់យកតែអាយុគេនិយាយថាកាលពីអង្គុលីមាលាក់ខ្លួននៅក្នុងព្រៃមួយឈ្មោះជាលីនីគ្មានអ្នកណាហ៊ានដើរកាត់ព្រៃនោះទេនៅពេលដែលតម្រួតប្រដាប់អាវុធចំនួន20នាក់ចូលទៅចាប់វានៅក្នុងព្រៃនោះមានតែ2នាក់ទេដែលនៅរស់រានមានជីវិតខ្ញុំព្រះករុណាក៏បានឮគេនិយាយថាឥឡូវនេះវាបានមកដល់ទីក្រុងនេះហើយហើយដូច្នេះបានជាគ្មានអ្នកណាម្នាក់ហ៊ានចេញពីផ្ទះទៅប្រកបការងារឬដើរទៅណាមកណាឡើយព្រះសាស្តាទ្រង់ថ្លែងអំណរគុណដល់ម្ចាស់ផ្ទះដែលបានផ្ដល់ដំណឹងអំពីអង្គុលីមានេះដល់ព្រះអង្គបន្ទាប់មកព្រះអង្គក៏លាម្ចាស់ផ្ទះយាងចេញទៅម្ចាស់ផ្ទះខំអង្វរសូមឲ្យព្រះពុទ្ធគង់នៅក្នុងផ្ទះរបស់ខ្លួនដោយសុខសាន្តចុះ
ក៏ប៉ុន្តែព្រះអង្គមិនយល់ព្រមឡើយព្រះសាស្តាទ្រង់ត្រាស់បញ្ជាក់ជាចុងក្រោយថាតថាគតសូមចម្រើនពរអ្នកសិនហើយតថាគតនឹងបន្តបណ្ឌិតបាទដោយធម្មតាតថាគតមានតែសេចក្តីទុកចិត្តលើមនុស្សតែប៉ុណ្ណោះខណៈដែលព្រះពុទ្ធកំពុងតែយាងយឺតយឺតនឹងកំពុងតែត្រេះរិះនោះស្រាប់តែឮសូរសំឡេងរត់ពឹបពឹបពីខាងចម្ងាយខាងក្រោយព្រះអង្គព្រះសាស្តាទ្រង់ជ្រាបយ៉ាងច្បាស់ថាគ្មានអ្នកណាក្រៅពីអង្គុលីមាឡើយប៉ុន្តែព្រះអង្គនៅតែយាងទៅមុខទៀតយ៉ាងប្រងើយដោយគ្មានភ័យតក់ស្លុតអ្វីបន្តិចឡើយព្រះអង្គទ្រង់ជ្រាបច្បាស់នៅអ្វីអ្វីដែលនឹងកើតឡើងនៅខាងក្នុងនិងខាងក្រៅព្រះកាយរបស់ព្រះអង្គអង្គុលីមាក៏ស្រែកហៅពីក្រោយព្រះអង្គថាណែសមណៈឈប់សិនព្រះពុទ្ធនៅតែយាងទៅមុខដោយបោះជំហានយឺតយឺតនឹងយ៉ាងនឹងដរសូម្បីតែឆ្នាំនេះព្រះពុទ្ធមានប្រជជន56វស្សាទៅហើយក៏ដោយក៏ព្រះចក្ខុវិញ្ញាណនិងព្រះសោតវិញ្ញាណរបស់ព្រះអង្គនៅភ្លឺនឹងរស់ល្អណាស់ព្រះអង្គទ្រង់បានជ្រាបថាអង្គុលីមាបន្ថយជំហានចុះយ៉ាងរហ័សនៅមិនឆ្ងាយប៉ុន្មានពីខាងក្រោយព្រះអង្គដោយមានកាន់អាវុធជាប់នៅក្នុងដៃផងដោយសារព្រះអង្គនៅតែបោះជំហានទៅមុខធ្វើឲ្យអង្គុលីមារត់ត្រឹកត្រឹកទន្ទឹមនឹងព្រះអង្គហើយក៏ស្រែកសន្ធាប់ថាណែសមណៈខ្ញុំបានប្រាប់អ្នកឯងឲ្យឈប់ហេតុអ្វីក៏អ្នកមិនឈប់អ្ហាព្រះពុទ្ធយាងទៅមុខបណ្ដើរនិងទ្រង់ត្រាស់ទៅអង្គុលីមាបណ្ដើរថាអង្គុលីមាតថាគតបានឈប់ជាយូរណាស់មកហើយគឺអ្នកឯងទេតើដែលមិនទាន់ឈប់នោះអង្គុលីមាភ្ញាក់ស្រឡាំងកាំងកាលដែលបានឮចម្លើយមិនធម្មតារបស់ព្រះពុទ្ធនិងបានឮព្រះសាស្តាហៅឈ្មោះរបស់ខ្លួនចំច្បាស់ដូច្នោះអង្គុលីមាស្ទុះទៅឈររាំងផ្លូវដើម្បីនឹងបញ្ឈប់ព្រះពុទ្ធគ្រាន់តែព្រះពុទ្ធសម្លឹងចំភ្នែកធ្វើឲ្យអង្គុលីមាស្រឡាំងកាំងម្ដងទៀតអង្គុលីមាមិនដែលឃើញអ្នកណាមានភ្នែកភ្លឺចាំងបីដូចជារស្មីដួងតារានឹងមិនតក់ស្លុតចំពោះមុខឃាតករយ៉ាងដូចនេះសោះអញ្ចឹងទេរីឯអ្នកដតីទៀតគ្រាន់តែរត់គេចចេញដោយស្លន់ស្លោបំផុតព្រះសាស្តាទ្រង់ទតទៅកាន់អង្គុលីមាទុកដូចជាមិត្តភក្តិឬក៏ជាបងប្អូនអញ្ចឹងអង្គុលីមាសោកចិត្តចុះចាញ់ចំពោះព្រះបារមីនិងព្រះវេទយភាពដ៏ស្លូតបូតរបស់ព្រះអង្គហើយក៏ក្រាបទូលសួរព្រះអង្គភ្លាមថាមើលសមណៈព្រះអង្គនិយាយថាព្រះអង្គបានឈប់ជាយូរណាស់មកហើយប៉ុន្តែព្រះអង្គនៅតែដើរទៅមុខហើយព្រះអង្គពោលថាខ្ញុំទេដែលមិនឈប់តើព្រះអង្គចង់មានន័យថាដូចម្ដេចដែរចំពោះពាក្យហ្នឹងព្រះសាស្តាទ្រង់មានព្រះតម្រាស់ថាមនាលអង្គុលីមាតថាគតបានឈប់ប្រព្រឹត្តនៅអំពើដែលបណ្ដាលឲ្យមានសេចក្តីទុក្ខដល់សត្វលោកជាយូរយារណាស់មកហើយតថាគតក៏បានសិក្សាដើម្បីការពារជីវិតគឺជីវិតនៃសត្វលោកទាំងអស់មិនចំពោះតែជីវិតមនុស្សទេអង្គុលីមាសត្វលោកទាំងអស់ចង់រស់ណាស់និងខ្លាចសេចក្តីស្លាប់ជាទីបំផុតយើងត្រូវតែចិញ្ចឹមទុកនៅក្នុងចិត្តរបស់យើងនៅសេចក្តីស្រឡាញ់នៅមេត្តានិងការការពារដល់ជីវិតសត្វលោកទាំងអស់ផងអង្គុលីមាបង្គំទូលថាបបិទ្ធព្រះសមណៈមនុស្សលោកមិនចេះស្រឡាញ់គ្នាផងធ្វើម្ដេចឲ្យខ្ញុំស្រឡាញ់មនុស្សលោកកើត
មនុស្សមានចិត្តខូចខើនិងពូកែបោកប្រាស់គ្នាណាស់ខ្ញុំនឹងមិនឈប់ទេទាល់តែខ្ញុំបានសម្លាប់មនុស្សខូចទាំងឡាយនោះចោលអស់សិនព្រះសាស្តាទ្រង់ត្រាស់ដោយព្រះវិជ្ជាដ៏សុភាពថាមនាលអង្គុលីមីតថាគតដឹងថាអ្នកមានការឈឺចាប់ខ្លាំងណាស់ដោយសារស្នាដៃរបស់មនុស្សដទៃជួនកាលមនុស្សមានអំពើខូចខើអញ្ចឹងមែនអំពើខូចខើបែបហ្នឹងសត្វតែជាលទ្ធផលនៃអវិជ្ជានៃលោភៈទោសៈនិងមោហៈអង្គុលីមីប៉ុន្តែមនុស្សនៅមានការយោគយល់និងសេចក្តីអាណិតមេត្តាផងដែរតើអ្នកធ្លាប់បានជួបជាមួយនឹងព្រះភិក្ខុសង្ឃពីមុនមកដែរឬទេភិក្ខុបានបដិញ្ញាចិត្តជួយការពារជីវិតនៃសត្វលោកទាំងអស់ព្រះអង្គជាអ្នកឈ្នះលើអវិជ្ជាលោភៈទោសៈនិងមោហៈមិនចំពោះតែភិក្ខុទេមានមនុស្សច្រើនណាស់ដែលគេរស់នៅអាស្រ័យលើការយោគយល់និងមេត្តាករុណានេះអង្គុលីមីមានមនុស្សខូចខើជាច្រើនក្នុងលោកយើងនេះក៏ពិតមែនប៉ុន្តែក៏នៅមានមនុស្សចិត្តល្អជាច្រើនណាស់ដែរណាចូលអ្នកកុំឲ្យមោហៈបាំងឲ្យសោះណាអង្គុលីមីផ្លូវរបស់តថាគតអាចជួយប្រែផ្លាស់អំពើខូចខើឲ្យទៅជាអំពើល្អបានសេចក្តីស្អប់គឺជាផ្លូវដែលអ្នកមាននៅក្នុងខ្លួននាពេលនេះអ្នកពិតជាអាចឈប់បានចូលអ្នកជ្រើសរើសយកផ្លូវសន្តោសយោគយល់និងមេត្តាជំនួសទៅវិញទៅអង្គុលីមីរំជួលចិត្តយ៉ាងខ្លាំងកាលដែលបានឮពាក្យទូន្មានរបស់ព្រះពុទ្ធប៉ុន្តែអារម្មណ៍របស់គាត់នៅវិលវល់នៅឡើយរំពេចនោះគាត់មានអារម្មណ៍ហាក់ដូចជាគេយកកាំបិតមកចាក់ទម្លាយបោសរបស់គាត់អង្គុលីមីក៏មើលឃើញថាព្រះពុទ្ធកំពុងតែមានពុទ្ធដីកាអំពីសេចក្តីស្រឡាញ់និងមេត្តាគាត់ក៏ឈប់ស្អប់ព្រះពុទ្ធហើយបែរជាពិចារណាថាតើសមណៈនេះពិតជាឈ្មោះគោដមដែលអាត្មាអញធ្លាប់ឮគេនិយាយសរសើរនិងហៅថាព្រះពុទ្ធនោះមែនឬទេអង្គុលីមីក៏សម្រេចចិត្តបង្គំទូលសួរព្រះអង្គថាមើលសមណៈតើព្រះអង្គជាព្រះសង្ឃដែលមានឈ្មោះថាគោដមនោះមែនឬទេព្រះដ៏មានព្រះភាកទ្រង់សម្លឹងមើលមុខអង្គុលីមីហើយទ្រង់ងក់ព្រះសិរៈតបវិញដោយទឹកព្រះភ័ក្រញញឹមអង្គុលីមីក៏ក្រាបបង្គំទូលសួរថាបបិទ្ធព្រះសមណៈគួរឲ្យសោកស្ដាយណាស់ដែលខ្ញុំព្រះករុណាមិនបានជួបជាមួយនឹងព្រះអង្គតាំងពីយូរមកខ្ញុំព្រះករុណាបានដើរនៅក្នុងផ្លូវអពមង្គលនេះឆ្ងាយណាស់មកហើយខ្ញុំព្រះករុណាប្រកាសជាមិនអាចត្រឡប់ថយក្រោយវិញបានទេព្រះដ៏មានព្រះភាកទ្រង់ត្រាស់ថាទេមិនដូច្នោះទេអង្គុលីមីពិតជាមិនដែលយឺតទេក្នុងការធ្វើនៅអំពើល្អនោះអង្គុលីមីបង្គំថាបបិទ្ធព្រះសមណគោតមដ៏ចម្រើនតើអំពើល្អអ្វីទៅដែលខ្ញុំព្រះករុណាអាចធ្វើបាននោះអង្គុលីមីអ្នកត្រូវតែឈប់ដើរតាមផ្លូវនៃសេចក្តីស្អប់និងហិង្សានឹងហើយជាអំពើល្អលើសពីអ្វីៗទាំងអស់អង្គុលីមីទោះបីជាសមុទ្រទុកមានទំហំធំធេងយ៉ាងណាក៏ដោយបើអ្នកក៏លេចមើលទៅក្រោយវិញអ្នកនឹងមើលឃើញត្រើយជាពុំខានឡើយបបិទ្ធព្រះគោដមដ៏ចម្រើនសូមបីតែខ្ញុំព្រះអង្គចង់ក៏ដោយក៏ខ្ញុំព្រះអង្គមិនអាចត្រឡប់ទៅវិញបានទេក្នុងពេលឥឡូវនេះគ្មានអ្នកណាម្នាក់ទុកឲ្យខ្ញុំព្រះអង្គរស់នៅដោយសុខស្រួលបន្ទាប់ពីខ្ញុំព្រះអង្គបានប្រព្រឹត្តនៅអំពើអុក្រិតកម្ម
ដ៏សាហាវយង់ខ្នងរួចមកហើយនេះទេ។ព្រះសាស្តាទ្រង់យកព្រះហស្តព្រះអង្គចាប់ក្តាប់ដៃអង្គុលីមៀយ៉ាងណែនហើយទ្រង់ត្រាស់ថា"មនាលអង្គុលីមៀតថាគតនឹងការពារអ្នក។បើអ្នកសន្យាថានឹងលះបង់គំនិតស្អប់គេនោះចេញហើយនឹងសុខចិត្តបូជាខ្លួនចំពោះការរៀនសូត្រនៅព្រះធម្មវិន័យ។អ្នកគួរតែសាងភ្នួសដើម្បីនឹងចាប់ផ្ដើមកសាងជីវិតថ្មីនិងបម្រើអ្នកដទៃម្ដងវិញទៅប្រសើរជាងមិនជាពិបាកទេចំពោះមនុស្សដែលមានបញ្ញាដូចជាអ្នកអញ្ចឹងតថាគតជឿជាក់ថាអ្នកពិតជាអាចទទួលនៅជោគជ័យនៅលើផ្លូវនៃពន្លឺត្រាស់ដឹងហើយបានយ៉ាងឆាប់រហ័សជាទីបំផុតអង្គុលីមៀក៏លុតជង្គង់ចុះចំពោះព្រះភ័ក្ត្រព្រះពុទ្ធរួចហើយក៏ដោះដាវចេញពីខ្នងដាក់ទៅលើដីគាត់លើកដៃប្រណម្យក្រាបថ្វាយបង្គំទៀបចុងព្រះបាទព្រះពុទ្ធរួចហើយក៏យកដៃទាំងពីរខ្ទប់មុខញុំបន្ទាប់អំពីយំខ្សឹកខ្សួលអស់ពេលយ៉ាងយូរមកគាត់ក៏ងើបមើលព្រះភ័ក្ត្រព្រះពុទ្ធហើយបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសន្យាថានឹងលះបង់នៅផ្លូវលាមកនេះចោលចេញខ្ញុំព្រះអង្គសុខចិត្តដើរតាមព្រះអង្គនិងសិក្សានៅសេចក្តីស្រឡាញ់មេត្តាអំពីព្រះអង្គសូមទ្រង់ព្រះមេត្តាទទួលខ្ញុំព្រះអង្គជាសិស្សរបស់ព្រះអង្គផងចុះគ្រានោះស្រាប់តែព្រះសារីបុត្រព្រះអានន្ទឧបាលិកថែកំពិលិថែនិងភិក្ខុជាច្រើនអង្គទៀតនិមន្តមកដល់ទីនោះភិក្ខុទាំងឡាយឈរព័ទ្ធជុំវិញព្រះសាសនានិងអង្គុលីមាប៉ុន្តែកាលបានឃើញព្រះពុទ្ធបានសេចក្តីសុខនឹងអង្គុលីមៀកំពុងតែរៀបចំខ្លួនសាងភ្នួសក៏ខុសទាំងឡាយក៏បានសប្បាយរីករាយនៅក្នុងចិត្តព្រះពុទ្ធបានសូមឲ្យព្រះអានន្ទប្រគល់ស្បង់ដែលនៅសល់នោះពំដែលប្រើម្ដងសោះនោះមកឲ្យព្រះអង្គព្រះអង្គទ្រង់ប្រើព្រះសារីបុត្រឲ្យទៅខ្ចីកំបិតកោអំពីផ្ទះអ្នកភូមិចិត្តខានដើម្បីឲ្យឧបាលិកកោសអង្គុលីមៀអង្គុលីមៀត្រូវបានបំពោះនៅក្នុងកន្លែងនោះតែម្ដងអង្គុលីមៀលុតជង្គង់សូត្រនៅព្រះត្រៃសរណគមអវរៈ3ដងព្រមទាំងបានទទួលនៅសិក្ខាបទខ្លះទៀតអំពីព្រះធេរៈឧបាលិកលុះចប់ហើយភិក្ខុទាំងឡាយក៏និមន្តទៅវត្តវិញរំលង10ថ្ងៃក្រោយមកព្រះឧបាលិកនិងព្រះសារីបុត្របានបង្រៀនភិក្ខុអង្គុលីមៀនៅការចម្រើនលើសិក្ខាបទសមាធិនិងរបៀបនិមន្តបណ្ឌិតបាទភិក្ខុអង្គុលីមៀខំហាត់រៀនយ៉ាងខ្លាំងក្លាលើសអំពីភិក្ខុខ្លះពីមុនមកទៀតផងសូម្បីតែព្រះពុទ្ធក៏ព្រះអង្គមានការភ្ញាក់ផ្អើលចំពោះការប្រែផ្លាស់យ៉ាងរហ័សរបស់អង្គុលីមៀនេះដែរនៅពេលដែលទ្រង់យាងមកសួរសុខទុក្ខអង្គុលីមៀពីអតីតក្រោយពីបួសរួចមកអង្គុលីមៀបង្ហាញឲ្យឃើញនូវភាពយ៉ាងស្ងាត់ស្ងៀមនិងនឹងធឹងនឹងដោយរឹកពីសុភាពរៀបសារដូច្នេះហើយបានជាធ្វើឲ្យភិក្ខុដតីទៀតដាក់ងារលោកថាអហិមសៈបានន័យថាអ្នកអហិង្សានិយមតែតាមការពិតឈ្មោះអហិមសៈនេះគឺជាឈ្មោះកំណើតរបស់ព្រះអង្គសោតិថែបានលោកឃើញថាឈ្មោះដាក់ងារនេះសមនឹងរូបរាងរបស់អង្គុលីមៀណាស់ក្រៅពីព្រះពុទ្ធសោតិថែសម្លឹងមើលទៅមិនឃើញមានភិក្ខុអង្គណាមានចិត្តសប្បុរសធម៌និងនឹងដោដូចជាអង្គុលីមៀថែឡើយព្រឹកមួយនោះព្រះពុទ្ធយាងចេញទៅបណ្ឌបាតនៅក្នុងក្រុងសាវត្ថីជាមួយនឹងភិក្ខុសង្ឃ50អង្គ
រួមទាំងអង្គុលីមាលថែផងពេលនិមន្តដល់ក្លោងទ្វារក្រុងភិក្ខុទាំងឡាយបានជួបនឹងព្រះរាជាព្រះបាទបសេនាតិកោសលដែលស្ដេចកំពុងតែឡើងគង់លើខ្នងសេះបញ្ជាទាហានប្រដាប់អាវុធមួយកងវរសេនាតូចព្រះរាជានិងឧត្តមសេនីយ៍របស់ព្រះអង្គទ្រង់ប្រដាប់ដោយសម្លៀកបំពាក់ឯកសណ្ឋានប្រយុទ្ធពេលព្រះរាជាទតឃើញព្រះពុទ្ធព្រះអង្គក៏លោតចុះពីខ្នងសេះរួចចូលទៅក្រាបថ្វាយបង្គំព្រះពុទ្ធព្រះពុទ្ធទ្រង់ត្រាស់សួរថាបពុទ្ធមហារាជតើមានរឿងអ្វីកើតឡើងឬមានប្រទេសជិតខាងចូលមកលុកលុយនៅតាមព្រំដែននគរកោសលនេះឬព្រះរាជាបង្គំទូលថាបពុទ្ធព្រះអង្គដ៏ចម្រើនឥតមានអ្នកណាហ៊ានចូលមកលុកលុយនគរកោសលទេខ្ញុំព្រះអង្គប្រមូលកងទ័ពទាំងអស់នេះដើម្បីនឹងតាមចាប់ឯកកោដ៏សាហាវយងក្នុងម្នាក់ឈ្មោះអង្គុលីមាតែប៉ុណ្ណោះវាជាមនុស្សបណ្ដាលឲ្យមានគ្រោះថ្នាក់ខ្លាំងណាស់គ្មានអ្នកណាម្នាក់មានសមត្ថភាពចាប់ខ្លួនឃាតករនោះយកទៅកាន់តុលាការឡើយគេបានឃើញវានៅក្នុងទីក្រុងប្រមាណជា2អាទិត្យកន្លងមកនេះប្រជាពលរដ្ឋទាំងអស់កំពុងតែរស់នៅក្នុងភាពអាសន្ននិងភ័យខ្លាចជានិច្ចព្រះសាសនាទ្រង់ត្រាស់សួរថាបពុទ្ធមហារាជតើព្រះអង្គប្រកាសជាយល់ជ្រាបថាអង្គុលីមាជាមនុស្សនាំឲ្យមានគ្រោះថ្នាក់មែនឬបពុទ្ធព្រះអង្គដ៏ចម្រើនអង្គុលីមាពិតជាមានគ្រោះថ្នាក់ដល់មនុស្សប្រុសស្រីនិងកូនក្មេងទៀតផងខ្ញុំព្រះអង្គមិនអាចនៅស្ងៀមបានទេដរាបណាចាប់វាបានឬក៏យកវាទៅសម្លាប់ចោលសិនទើបអស់ចិត្តព្រះពុទ្ធត្រាស់សួរបញ្ជាក់ថាបពុទ្ធមហារាជប្រសិនបើអង្គុលីមាសោកចិត្តលះបង់អំពើដ៏ឃោរឃៅនោះចោលនិងបដិញ្ញាចិត្តឈប់សម្លាប់មនុស្សតទៅទៀតព្រមទាំងចូលបួសជាភិក្ខុនិងគោរពដល់មនុស្សលោកទាំងអស់តើព្រះអង្គនៅតែតាមចាប់អង្គុលីមាយកទៅសម្លាប់ចោលទៀតដែរឬអ្វីព្រះរាជាបង្គំទូលថាបពុទ្ធព្រះអង្គដ៏ចម្រើនបើសិនណាអង្គុលីមានោះក្លាយទៅជាសាវករបស់ព្រះអង្គហើយគោរពតាមសិក្ខាបទមិនសម្លាប់ជីវិតឬបើគាត់រស់នៅក្នុងជីវិតជាភិក្ខុដ៏បរិសុទ្ធនឹងមិនបង្កគ្រោះថ្នាក់មិនដឹងជាខ្ញុំព្រះអង្គសប្បាយចិត្តយ៉ាងណាទេខ្ញុំព្រះអង្គមិនក្រាន់តែឲ្យគាត់រួចខ្លួននឹងមានសេរីភាពប៉ុណ្ណោះទេខ្ញុំព្រះអង្គនឹងប្រគេននូវស្បង់ជីពរចង្ហាន់និងថ្នាំសង្កូវដល់គាត់ទៀតផងប៉ុន្តែខ្ញុំព្រះអង្គពិបាកនឹងជឿថារឿងបែបហ្នឹងក្លាយទៅជាការពិតបានឡើយព្រះពុទ្ធក៏ចង្អុលទៅកាន់អហិមសៈដែលកំពុងតែឈរពីក្រោយព្រះរាជាហើយទ្រង់ត្រាស់ថាបពុទ្ធមហារាជភិក្ខុមួយអង្គដែលកំពុងតែឈរពីក្រោយព្រះអង្គនេះមិនមានអ្នកណាក្រៅពីអង្គុលីមាឡើយព្រះអង្គទើបនឹងបួសជាភិក្ខុនិងបានប្រែទៅជាមនុស្សថ្មីម្នាក់ក្នុងប្រមាណជា2អាទិត្យកន្លងមកនេះព្រះរាជាក៏ទ្រង់ភ័យរន្ធត់កាលដែលទ្រង់បានជ្រាបថាភិក្ខុដែលឈោគិនឹងព្រះអង្គនេះជាអតីតឃាតករអង្គុលីមាព្រះពុទ្ធទ្រង់ត្រាស់បន្តទៀតថាបពុទ្ធមហារាជព្រះអង្គមិនចាំបាច់ភ័យខ្លាចអ្វីទៀតទេភិក្ខុអង្គុលីមាមានចរិតនឹងនរជាងដីមួយក្តាប់ទៅទៀតឥឡូវនេះយើងនាំគ្នាហៅព្រះនាមរបស់ព្រះអង្គថាអហិមសៈព្រះរាជាសម្លឹងទៅអង្គុលីមាលថែដោយប្រតិទុកដាក់នឹងអស់ពេលយ៉ាងយូរទើបព្រះអង្គបង្អោនកាយគោរពហើយទូលសួរថាបពុទ្ធព្រះសមណៈជាទីគោរព
តើព្រះអង្គកើតក្នុងត្រកូលណាដែរមាតាបិតានាមអ្វីដែរអហេមសកថាឆ្លើយថាបបិទ្ធមហារាជបិតាទូលបង្គំឈ្មោះកកៈនិងមាតាឈ្មោះមន្តានីព្រះរាជាមានព្រះរាជាបន្ទូលថាភគុកកៈមន្តានីបុត្រខ្ញុំព្រះករុណានិងប្រគេននៅត្រៃចីវរចង្ហាន់និងថ្នាំសង្កូវចំពោះព្រះអង្គភគុអហេមសៈទូលព្រះរាជាថាបបិទ្ធមហារាជអាត្មាសូមសម្ដែងអំណរប្រគុណមហារាជហើយដែលបានសណ្ដោសដល់អាត្មាក្នុងពេលនេះប៉ុន្តែអាត្មាមានស្បង់3សម្រាប់រួចហើយអាត្មាពៀបទទួលចង្ហាន់រាល់ថ្ងៃដោយការបណ្ឌបាតអំពីអ្នកស្រុកហើយអាត្មាក៏មិនទាន់ត្រូវការថ្នាំសង្កូវអ្វីដែរក្នុងពេលឥឡូវនេះសូមព្រះមហារាជទទួលអំពីអាត្មាពៀបនៅកតវេទិតាធរដ៏ស្មោះអស់ពីដួងចិត្តចំពោះព្រះរាជាអំណោយដល់មហាសម្បរោះរបស់ព្រះអង្គព្រះរាជាក៏បងអោនកាយបែរទៅកាន់ព្រះពុទ្ធម្ដងទៀតហើយមានព្រះរាជាបន្ទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះគុណធម៌របស់ព្រះអង្គពិតជាអស្ចារ្យណាស់ព្រះអង្គបាននាំមកនូវសន្តិសុខនិងសុភមង្គលដល់ប្រជាពលរដ្ឋក្នុងស្ថានភាពដ៏សែនលំបាកនេះនឹងដែលគ្មានអ្នកណាអាចនឹងធ្វើដូច្នេះបានឡើយអ្វីអ្វីដែលដោះស្រាយដោយកម្លាំងនិងហិង្សាមិនបានព្រះអង្គអាចដោះស្រាយដោយព្រះគុណធម៌ដ៏វិសេសរបស់ព្រះអង្គបានខ្ញុំព្រះអង្គសូមសម្ដែងនូវកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅចំពោះព្រះអង្គព្រះរាជាទ្រង់បញ្ជាឲ្យឧត្តមសេនីយ៍របស់ព្រះអង្គរំសាយកងទ័ពមុននឹងព្រះអង្គថ្វាយបង្គំលាព្រះដ៏មានព្រះភាកត្រឡប់ទៅព្រះបរមរាជវាំងវិញដំណឹងស្ដីអំពីអង្គុលីមីចូលមកបួសនៅក្នុងសំណាក់ព្រះពុទ្ធក៏បានលេចឮយ៉ាងឆាប់រហ័សពេញទូទាំងរាជធានីមនុស្សម្នាក់ម្នាក់ក៏បានធូរស្បើយនៅក្នុងចិត្តឡើងវិញសូម្បីតែប្រទេសជិតខាងក៏បានដឹងអំពីការបំបួសខេតកអង្គុលីមីនេះដែរម្លោះហើយធ្វើឲ្យកិត្តិយសកិត្តិស័ព្ទរបស់ព្រះពុទ្ធនិងគណៈរបស់ព្រះអង្គរឹតតែល្បីសុសសាយឡើងតទៅទៀតចប់ចម្ពោះទី47ចម្ពោះទី48រស់នៅក្នុងសតិនឹងនៅព្រះពុទ្ធព្យាយាមពន្យល់ភិក្ខុនិងភិក្ខុនីឧបាសកនិងឧបាសិកាទាំងឡាយឲ្យចេះរស់នៅក្នុងសតិនិងនៅគណៈនៅតែបន្តការតាក់ទាញទឹកចិត្តអ្នកបួសក្នុងនិកាយផ្សេងផ្សេងឲ្យចូលមកសូមបួសរៀននៅក្នុងសំណាក់ព្រះធម៌ព្រះដ៏មានព្រះភាកមានរឿងមួយដែលឧបាលិកសុខចិត្តលះបង់ជំនឿនិងចាកចេញអំពីនិគន្ធនិកាយរបស់ខ្លួនមកសូមធ្វើជាសាវករបស់ព្រះពុទ្ធនៅវត្តចេតពនឧបាលិកជាមនុស្សមានទ្រព្យសម្បត្តិច្រើននិងមានបញ្ញារស់នៅតំបន់ខាងជើងនគរមគធៈគាត់ជាអ្នកឧបត្ថម្ភទី1នៅក្នុងនិគន្ធនិកាយដែលដឹកនាំដោយគ្រូដ៏ល្បីឈ្មោះម្នាក់ឈ្មោះនិគន្ធនាដបុត្រអ្នកបួសក្នុងនិគន្ធនិកាយរស់នៅយ៉ាងខ្សត់ខ្សោយអត្តខាត់ជាទីបំផុតសូម្បីតាំងអំពីខោអាវស្លៀកពាក់ឡើងទៅក៏ប៉ុន្តែនៅមានមនុស្សមួយចំនួនពេញចិត្តដែរពេលព្រះសាស្តាទ្រង់គង់នៅឯចំការស្វាយមួយឈ្មោះបាវារិកកម្ពវ័ន
ចិត្តស្រុកនាលន្ទាព្រះអង្គជួបជាមួយនឹងសិស្សច្បងរបស់និគន្ធនាតបុត្រម្នាក់ឈ្មោះទីឃៈតបស្សីដែលចូលទៅក្នុងចំការស្វាយនេះបន្ទាប់អំពីបណ្ឌបានរួចព្រះពុទ្ធបានជ្រាបតាមរយៈទីឃៈតបស្សីនេះថាពួកបរិស័ទនៃនិគន្ធនិកាយមិននិយាយអំពីកម្មនេះទេតែគេនិយាយអំពីបាបទៅវិញទីឃៈតបស្តបស្សីបានពន្យល់ថាបាប3យ៉ាងគឺបាបកើតឡើងដោយកាយកាយកម្ម1បាបកើតឡើងដោយវាចាវចីកម្ម1និងកើតឡើងដោយចិត្តមនោកម្ម1ពេលព្រះពុទ្ធត្រាស់សួរថាមនាលតបស្សីចុះនិគន្ធនាតបុត្របញ្ញត្តិថាកម្មណាមានទោសធ្ងន់ជាងគេក្នុងការធ្វើនៅបាបកម្មនិងក្នុងការប្រព្រឹត្តទៅនៃបាបកម្មទីឃៈតបស្សីឆ្លើយថាអបុសោគោដំនិគន្ធនាតបុត្រតែងតែបញ្ញត្តិនៅកាយតន្ត្យថាមានទោសធ្ងន់ជាងគេក្នុងការធ្វើនៅបាបកម្មក្នុងការប្រព្រឹត្តទៅនៃបាបកម្មចំពោះអបុសោគោដំវិញក្នុងបណ្ដាកម្មទាំង3តើព្រះអង្គបញ្ញត្តិកម្មណាថាមានទោសធំជាងគេព្រះពុទ្ធទ្រង់ត្រាស់ថាមនាលតបស្សីបណ្ដាកម្មទាំង3នេះតថាគតបញ្ញត្តិមនោកម្មថាមានទោសធំជាងគេនៅក្នុងការធ្វើនៅបាបកម្មនិងក្នុងការប្រព្រឹត្តទៅនៃបាបកម្មមុននឹងលាព្រះពុទ្ធត្រឡប់ទៅវិញទីឃៈតបស្សីសូមឲ្យព្រះអង្គសូត្រនៅព្រះវចនៈទាំងអស់នោះសារឡើងវិញអស់ចំនួន3ដងខ្លាចក្រែងភ្លេចតាមផ្លូវពេលចូលដល់អាស្រមកាលណាទីឃៈតបស្សីរាយការនៅពុទ្ធវចនៈកាលនោះជូនដល់នាតបុត្រជាសន្តាប់នាតបុត្របានសើចចំអកចំពោះព្រះពុទ្ធវចនៈព្រមទាំងពោលថាមនាលតបស្សីសមណគោដំនោះមានការច្រឡំធ្ងន់ណាស់បាបដែលកើតឡើងដោយវាចានិងដោយចិត្តមិនមែនជាបាបធំឡើយគឺបាបកើតឡើងដោយផ្លូវកាយទេដែលធំជាងគេបង្អស់ហើយក៏មានផលវិបាកយូរអង្វែងទៀតផងណេតបស្សីមានតែអ្នកទេដែលដឹងច្បាស់នៅសាសនារបស់គ្រូនិងចេះព្យាករនៅពាក្យនោះថាយ៉ាងណាយ៉ាងណាមិនថាអញ្ចឹងអីកាលបើនិគន្ធនាតបុត្រនិយាយយ៉ាងនេះហើយឧបាលិកហបតីដែលជាប្រធានក្នុងស្រុកពាលកៈកំពុងតែអង្គុយនៅចិត្តនោះក៏ពោលឡើងថាបបិទ្ធលោកដ៏ចម្រើនតបស្សីនិយាយពាក្យនេះពីរោះណាស់ពីរោះណាស់សាវកដែលជាអ្នកចេះដឹងអាចដឹងច្បាស់នៅសាសនារបស់គ្រូដោយប្រប័យហើយនឹងចេះព្យាករនៅពាក្យនោះថាយ៉ាងណាយ៉ាងណាពាក្យព្យាកររបស់សមណគោដំថាមេណូតន់ជាកម្មធំជាងគេនោះជារបស់ថោកទាបមិនអាចនឹងយកមកប្រៀបធៀបនឹងកាយតន់ដ៏ជាពិសេសថ្លៃថ្លាវិសាលយ៉ាងនេះដោយម្ដេចបានណហើយចុះទុកឲ្យខ្ញុំនឹងលើកឡើងនៅវាទៈរបស់ព្រះសមណគោដមក្នុងកថាវត្ថុនេះប្រសិនបើសមណគោដមតាំងពាក្យចំពោះខ្ញុំដូចគ្នានឹងតបស្សីខ្ញុំនឹងទាញកន្ត្រាក់ប្រវត្តិក្រវែងនៅវាទៈដោយវាទៈចំពោះសមណគោដមដូចជាបុរសអ្នកមានកម្លាំងចាប់កន្ត្រាក់ប្រវត្តិក្រវែងសត្វឈាមដែលមានរោមវែងដូច្នោះឯងទីឃៈតបស្សីដែលធ្លាប់ជួបជាមួយប្រពុតម្ដងរួចហើយនោះមិនចង់ឲ្យឧបាលិទៅជួបនឹងប្រពុតទេព្រោះខ្លាចទៅចូលជាមួយនឹងប្រពុតទីឃៈតបស្សីក៏ពោលនឹងនិគន្ធនាតបុត្រថាបបិទ្ធលោកដ៏ចម្រើន
ឧបាលិកបតីលើកឡើងនៅវាទៈរបស់ព្រះសមណគោតមដោយហេតុថាហេតុនោះមិនពេញចិត្តខ្ញុំឡើយព្រោះថាព្រះសមណគោតមជាអ្នកមានកិច្ចកលតែងដឹងកិច្ចកលសម្រាប់បោកប្រាស់ពួកសាវកអន្តរថៃនិរមត់និយាយថាមនីលតបស័យឧបាលិកបតីក៏បីមិនគួរនឹងចោះចូលជាសាវករបស់សមណគោតមទេសមណគោតមទេតើដែលគួរមកចោះចូលជាសាវករបស់ឧបាលិកវិញចំពោះឧបាលិកផ្ទាល់វិញក៏ចង់សាកល្បងជាមួយនឹងទស្សនៈរបស់ព្រះពុទ្ធឲ្យអស់ពីចិត្តដែរទីបំផុតឧបាលិកក៏បានចូលទៅរកព្រះពុទ្ធក្នុងបាវារិកម្មប្រវ័នពេលជួបជាមួយនឹងព្រះសាស្តាឧបាលិកបែរជាចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះឧទាហរណ៍7យ៉ាងស្ដីអំពីបាបកម្មឬអនុស្សាយៈដែលព្រះសាស្តាបានសម្ដែងទៅវិញអនុស្សាយៈគឺកិលេសត្រាំជាប់នៅក្នុងសន្តានចិត្តទាំង7យ៉ាងនោះគឺកាមរាគៈនុស្សាយៈសេចក្តីត្រេកត្រអាលនៅក្នុងកាមគុណ1កវរាគីអនុស្សាយៈសេចក្តីត្រេកត្រអាលត្រេកអរនៅក្នុងភព1បដិគីអនុស្សាយៈសេចក្តីថ្នាក់ថ្នាំងចិត្ត1មេនីអនុស្សាយៈសេចក្តីសម្គាល់ថាខ្លួនវិសេសវិសាលជាងគេ1តិដ្ឋានុស្សាយៈសេចក្តីយល់ខុស1វិជិកិច្ឆានុស្សាយៈសេចក្តីសង្ស័យ1និងអវិជ្ជានុស្សាយៈសេចក្តីល្ងង់ខ្លៅ1ព្រះសាស្តាទ្រង់ជ្រាបជាមុនថាឧបាលិកគ្មាននិយាយអ្វីក្រៅពីរឿងហាមសម្លាប់នោះទេទើបទ្រង់ត្រាស់សួរថាមនីលឧបាលិកកាលបើបុគ្គលឈានជើងដើរទៅមុខឬថយក្រោយក៏ញ៉ាំងសត្វតូចតូចឲ្យវិនាសដើរដោយជន់សត្វល្អិតស្លាប់ដោយអចេតនាតើនិគុណធនីតបុត្របញ្ញត្តិនៅវិបាកនៃកម្មនេះដូចម្តេចដែរឧបាលិកបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើននិគុណធនីតបុត្រមិនបញ្ញត្តិនៅកម្មដែលមិនមានចេតនាថាមានទោសធ្ងន់ទេមិនទទួលបាបទេព្រះពុទ្ធទ្រង់ត្រាស់ថាមនីលកបតីចុះបើបង្គុលមានចេតនាវិញឧបាលិកបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនកម្មនោះមានទោសធំព្រះពុទ្ធទ្រង់ត្រាស់ថាមនីលកបតីចុះនិគុណធនីតបុត្របញ្ញត្តិនៅចេតនាដោយចំណែកណាបបិទ្ធព្រះអង្គដ៏ចម្រើននៅក្នុងមេណោតនព្រះពុទ្ធទ្រង់ត្រាស់ថាមនីលកហបតីចូលអ្នកធ្វើទុកក្នុងចិត្តលុះធ្វើទុកក្នុងចិត្តរួចហើយចូលភៀកកចុះថាពាក្យចុងក្រោយរបស់អ្នកមិនតគ្នានឹងពាក្យខាងដើមឬក៏ពាក្យដើមមិនតគ្នានឹងពាក្យចុងសោះឡើយមនីលកហបតីពាក្យដែលអ្នកនិយាយនេះជាពាក្យពិតស្ថិតនៅក្នុងពាក្យសច្ចៈប្រក្សាគ្នាមានក្នុងដំណើរនេះមនីលឧបាលិបានដូចនោះមែនលោកម្ចាស់នាដបុត្ររបស់អ្នកពិតជាយល់ព្រមថាចិត្តជាធំរួចបាត់ទៅហើយចុះហេតុដូចម្តេចបានជាគាត់នៅតែជឿថាបាបកើតឡើងដោយកាយសំខាន់ជាងចិត្តនោះទៅវិញគ្រាន់តែបានស្ដាប់ឧទាហរណ៍ទាំង7របស់ព្រះសាស្តាចប់ភ្លាមឧបាលិកហបតីក៏ចាប់កើតសទ្ធាជ្រះថ្លាគាត់ក៏សុខចិត្តសារភាពចំពោះព្រះភ័ក្រព្រះពុទ្ធហើយសូមថ្វាយខ្លួនធ្វើជាសាវករបស់ព្រះអង្គតែម្ដងព្រះពុទ្ធត្រាស់ថាមនីលកហបតីចូលអ្នកពិចារណានៅសំណូមពរនេះសារឡើងវិញឲ្យបានល្អិតល្អន់សិនពីព្រោះបុរសម្នាក់ដែលមានប្រាថ្នានឹងគេឈ្មោះដ៏ល្បីល្បាញរបស់អ្នកមិនងាយនឹងសម្រេចកិច្ចការអ្វីៗប្រញាប់ប្រញាល់ពេកទេចូលអ្នកគិតឡើងវិញ
ទាល់នឹងហើយថាច្បាស់លាស់នៅក្នុងចិត្តសិនទៅជាការប្របីពុទ្ធវចនៈនេះធ្វើឲ្យឧបាលិកាន់តែមានជំនឿនិងចង់គោរពព្រះពុទ្ធខ្លាំងឡើងឧបាលិមើលឃើញច្បាស់ថាព្រះពុទ្ធទ្រង់មិនមានព្រះបំណងចង់បដូរចិត្តអ្នកដតីណាដើម្បីឲ្យមកគាំទ្រកិត្តិយសរបស់ព្រះអង្គឡើយគ្មានអ្នកដឹកនាំសាសនាឯណាដែលប្រាប់ឧបាលិអញឲ្យគិតគូរត្រឹមត្រូវមុននឹងចូលបម្រើជាសមាជិកក្នុងគណៈឬនិកាយណាមួយឡើយតាមការពិតឧបាលិកហបតីពេញចិត្តចង់សូមធ្វើជាសាវកតាំងតែពីបានស្ដាប់នៅឧទាហរណ៍ទី1អំពីកាមគុណរបស់ព្រះដ៏មានព្រះភិក្ខុម្លេះឧបាលិកក្រាបទូលព្រះពុទ្ធវិញថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានពិចារណារួចស្រេចអស់ហើយសូមទ្រង់ព្រះមេត្តាប្រោសទទួលខ្ញុំព្រះអង្គជាឧបាសកដល់នៅព្រះរតនត្រ័យគឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាទីពឹងទីរលឹកផងខ្ញុំព្រះអង្គមានចិត្តសប្បាយរីករាយណាស់ដែលបានរកឃើញផ្លូវដ៏ត្រូវដ៏ពិតត្រឹមត្រូវនេះនិងសូមថ្លែងព្រះអំណរគុណដ៏ជ្រាលជ្រៅចំពោះព្រះអង្គគ្រានោះព្រះដ៏មានព្រះភិក្ខុទ្រង់សំដែងនៅអនុបបិយកថាគឺប្រកាសនៅទានកថាសីលកថាសក្កកថានិងទោសនៃកាមទាំងឡាយដែលជាទោសដ៏លាមកសៅហ្មងនិងអានិសង្សក្នុងការចាកចេញកាមដល់ឧបាលិកហបតីដោយឃើញកហបតីមានចិត្តជ្រះថ្លាទើបព្រះអង្គទ្រង់សំដែងនៅចតុរារយសច្ចគឺទុក្ខសច្ចសមុទសច្ចនិរោធសច្ចនិងមគ្គសច្ចឲ្យស្ដាប់បន្ថែមតទៅទៀតធម្មចក្ខុគឺសោតបតិមគ្គក៏កើតមានឡើងដល់ឧបាលិកក្នុងកន្លែងដែលអង្គុយនោះឯងមុននឹងឧបាលិកថ្វាយបង្គំលាព្រះអង្គទៅកាន់លំនៅរបស់ខ្លួនវិញព្រះពុទ្ធទ្រង់ផ្ដាំថាមនាលឧបាលិកហបតីអ្នកជាអ្នកជួយឧបត្ថម្ភយ៉ាងសកម្មនៅក្នុងនិគន្ធនិកាយសូម្បីតែអ្នកទទួលនៅត្រៃសរណគមជាមួយតថាគតហើយក៏ដោយក៏អ្នកកុំបីភ្លេចជួយឧបត្ថម្ភដល់និកាយចាស់របស់អ្នកនោះផងឧបាលិកក៏ក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គពិតជាមនុស្សថ្លៃថ្នូរណាស់ព្រះអង្គមានព្រះទ័យទូលំទូលាយនិងសប្បុរសណាស់មិនដូចជាគ្រូខ្លះទៀតដែលខ្ញុំព្រះអង្គធ្លាប់បានជួបប្រទះនោះទេពេលចូលទៅដល់ផ្ទះវិញឧបាលិកាបតីហៅអ្នកយាមទ្វារមកប្រាប់ថាមនាលអ្នករក្សាទ្វារជាសម្លាញ់តាំងពីថ្ងៃនេះតទៅខ្ញុំបិទទ្វារចំពោះពួកនិក្រុនទាំងប្រុសទាំងស្រីហើយក៏ប៉ុន្តែយើងបើកទ្វារទទួលស្វាគមន៍ពួកភិក្ខុនៃឧបាសកឧបាសិកាដែលជាសាវករបស់ព្រះដ៏មានព្រះភិក្ខុជំនួសវិញកាលបានឮដំណឹងថាឧបាលិកបានថ្វាយខ្លួនជាសាវករបស់ព្រះពុទ្ធភ្លាមទីឃៈតបស្សីក៏យកទៅជម្រាបដល់និគន្ធនាថបុត្រនិគន្ធនាថបុត្រមិនជឿនៅរឿងនឹងតតែសោះនិគន្ធនាថបុត្រក៏បបួលទីឃៈតបស្សីទៅកាន់ដំណើឧបាលិកជាមិនតាន់ពេលចូលទៅដល់ផ្ទះឧបាលិកហបតីអ្នករក្សាទ្វារក៏បានពោលទៅកាន់និគន្ធនាថបុត្រនិងបរិស័ទតាមពាក្យដែលកហបតីបង្គាប់រួចមកទើបកហបតីប្រាប់ឲ្យអ្នករក្សាទ្វារក្រាលអាសនៈឲ្យអង្គុយត្រង់ក្លោងទ្វារកណ្ដាលនាដបុត្រពោលជាចុងក្រោយថាមនាលកហបតីចុះគុណរបស់សមណគោដមទាំងអបាលនេះអ្នកប្រមូលមកអំពីកាលណាឧបាលិកហបតីក៏បញ្ជាក់ថាបបិទ្ធលោកដ៏ចម្រើនគំនោផ្កាដ៏ធំនៃផ្កាផ្សេងផ្សេង
មាលិកាក្តីកូនសិស្សរបស់មាលិកាក្តីដែលជាអ្នកប៉ិនប្រសពក្រងផ្កានោះឲ្យទៅជាកំរងដ៏ល្អវិចិត្រមានឧបមាយ៉ាងណាព្រះដ៏មានព្រះភិយអង្គនោះមានគុណច្រើនមានគុណជាច្រើនរយមានឧបមាយ៉ាងនោះឯងបបិទ្ធលោកដ៏ចម្រើនអ្នកណាមិនអាចមិនធ្វើនៅសេចក្តីសរសើរដល់ព្រះអង្គដែលមានគុណគួរសរសើរបានគ្រានោះឯងនិគុណធនិតបុត្រអត់ទ្រាំនឹងសការៈរបស់ព្រះដ៏មានព្រះភិយមិនបានក៏ក្អួតធ្លាក់ឈាមក្តៅក្តៅចេញពីក្នុងមាត់ក្នុងទីនោះឯងលំដាប់នោះមានភិក្ខុមួយចំនួនរាយការទូលព្រះសម្ពុទ្ធាយើងខ្ញុំព្រះអង្គទាំងឡាយមានហឫទ័យរីករាយណាស់ដែលបានឃើញមនុស្សម្នាជាច្រើននៅនគរមគធៈនិងកោសលភ្លូកនាំគ្នាទៅរៀនសូត្រមាគានៃពន្លឺត្រាស់ដឹងព្រះពុទ្ធទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយទោះបីជាមានមនុស្សទទួលមាគាទុកដូចជាដំណឹងល្អឬមិនល្អរបស់គេកើនចំនួនច្រើនយ៉ាងណាក៏ដោយអាស្រ័យតែទៅលើភិក្ខុដែលជាអ្នកបង្ហាត់បង្រៀនគេនោះមានការយកចិត្តទុកដាក់តែប៉ុណ្ណោះយើងមិនត្រូវប្រតោងជាប់ក្នុងគំនិតឈ្នះជោគជ័យឬការចាញ់មិនជោគជ័យនោះឡើយយើងត្រូវតែមើលទាំងពីរគឺលើកុសលនិងអកុសលដោយការតាំងចិត្តជាកណ្ដាលមានរឿងមួយទៀតដែលបានកើតឡើងក្នុងវត្តចេតពុនដោយពួកអញ្ញតថៃប្រើឧបាយកលចោតប្រកាន់និងមូលបង្កាច់ព្រះសាសនាថាជាអ្នកប្រព្រឹត្តរំលោភនិងសម្លាប់លើស្ត្រីម្នាក់ឈ្មោះនាងសន្តរីព្រឹកមួយនោះខណៈដែលព្រះពុទ្ធនិងភិក្ខុទាំងឡាយប្រុងប្រៀបនឹងចេញទៅបណ្ឌបាតស្រាប់តែមានដំរួតជាច្រើនបានចូលមកឆៃឆេរសាកសពស្ត្រីម្នាក់នៅក្នុងវត្តនេះភិក្ខុទាំងឡាយស្រងាក់ចិត្តមិនយល់ថាហេតុអ្វីបានជាពួកដំរួតចូលមករកសាកសពស្ត្រីនោះនៅក្នុងទីវត្តយ៉ាងដូច្នេះព្រះថេរភតិយៈក៏សាកសួរដំរួតថាតើស្ត្រីដែលស្លាប់នោះជាអ្នកណាទៅតើអ្នកណាប្រាប់ថានាងសន្តរីនោះជាសមាជិកនៃអង្គការជំនឿដ៏ធំមួយនៅក្នុងក្រុងសាវត្ថីនេះកាលបានឮឈ្មោះដូច្នោះភិក្ខុទាំងឡាយក៏នឹកឃើញថានារីរូបនោះទើបតែបានមកស្ដាប់ព្រះធម្មទេសនានៅក្នុងវត្តរវាងមួយខែឬពីរខែមុននេះភិក្ខុទាំងឡាយមានការភ្ញាក់ផ្អើលជាខ្លាំងនិងមិនគួរឲ្យជឿសោះថានៅពេលដែលតម្រួតបានរកឃើញសាកសពស្ត្រីនោះកបរៈកំផែលនៃចិត្តព្រះគុណធកតីរបស់ព្រះសាស្តាគ្មានអ្នកណាម្នាក់បានដឹងអំពីបបហេតុដែលនាងស្លាប់និងតើហេតុអ្វីបានជាគេយកសាកសពនោះមកកប់នៅចិត្តព្រះគុណរបស់ព្រះពុទ្ធដូច្នេះទេពេលក្រុមដំរួតយកសាកសពចេញផុតព្រះពុទ្ធទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយចូលអ្នកតាំងចិត្តឲ្យនឹងនរនឹងសូមចេញទៅបណ្ឌបាតដោយធម្មតាចុះពេលល្ងាចបន្តិចក្នុងថ្ងៃដដែលនោះសមាជិកទាំងឡាយរបស់ពួកអញ្ញដីរថីនាំគ្នាសែងសពនាងសន្តរីដើរស្រែកអាក្រោសពេញទាំងទីក្រុងគេនាំគ្នាស្រែកថានេះជាសពនាងសន្តរីសាកសពរបស់នាងត្រូវតម្រួតរកឃើញកប់រាក់រាក់នៅក្នុងវត្តចេតពុនភិក្ខុសង្ឃទាំងនោះអួតថាមកពីវងសាខ្យនិងតាំងខ្លួនថាជាអ្នករស់នៅក្នុងជីវិតរបៀបទៀងត្រង់បរិសុទ្ធគេនាំគ្នាចាប់រំលោកនិងសម្លាប់នាងសន្តរីចោលហើយយកសាកសពនាងទៅកប់លាក់ទៀតផងពាក្យដែលគេថាមេត្តាករុណាមុទិតា
និងឧបេក្ខានោះគ្មានន័យអ្វីទេមានតែភាពអាម៉ាស់ប៉ុណ្ណោះដូចជាបងប្អូនមើលឃើញផ្ោះតាងនិងផ្នែកផ្ទាល់នេះស្រាប់ហើយប្រជាពលរដ្ឋនៅក្នុងក្រុងសាវត្ថីមានការខ្វល់ខ្វាយចង់ដឹងរឿងពិតសូម្បីតែព្រះធិរៈមួយចំនួនក៏មានអារម្មណ៍រីករាយនិងអស់សង្ឃឹមដែរមានអ្នកខ្លះទៀតយល់ថារឿងទាំងអស់នេះពិតជាបានឧបដឹកឡើងដើម្បីបង្ខូចកិត្តិយសព្រះពុទ្ធក្រុមសាសនាផ្សេងផ្សេងទៀតដែលធ្លាប់ទៅចាញ់ប្រៀបរបស់ព្រះពុទ្ធនោះបានឱកាសក៏ដើរនិយាយសម្អុយឈ្មោះដាក់កំហុសនិងបរិហាគេដល់សង្ឃគណៈនៅពេលដែលត្រាចរបណ្ឌបាទភិក្ខុទាំងឡាយត្រូវបានគេសាកសួរដេញដោលនិងរំខានឆាឆៅភិក្ខុសង្ឃទាំងឡាយខំប្រឹងអស់ពីសមត្ថភាពដើម្បីរក្សានៅភាពស្ងប់ស្ងាត់និងតាំងស្មារតីនឹងនោប៉ុន្តែមានការពិបាកបំផុតចំពោះភិក្ខុទាំងឡាយដែលទើបនឹងចូលបួសថ្មីភិក្ខុក្មេងៗមានការអៀនខ្មាស់មិនចង់ហ៊ានចាញ់ទៅបណ្ឌបាទទៀតទេភិក្ខុទាំងឡាយបានយករឿងនេះទៅក្រាបទូលដល់ព្រះសាស្តាព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយការចោទប្រកាន់គ្មានភ័ស្តុតាងតែងតែកើតមានឡើងគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាគ្មានរឿងអ្វីដែលអ្នកទាំងឡាយត្រូវខ្មាស់អៀនឡើយការដែលនាំឲ្យខ្មាស់អៀនមានតែអ្នកចង់ឈប់រស់នៅក្នុងជីវិតបរិសុទ្ធនៃការរៀនសូត្រការចោទប្រកាន់មិនត្រឹមត្រូវអាចរីករាលដាលតែមួយភ្លែតបន្ទាប់មកវានឹងត្រូវសាបសូន្យបាត់ទៅវិញនៅថ្ងៃស្អែកពេលអ្នកទាំងឡាយត្រាច់ចោលបណ្ឌបាបើមានគេសួរពីរឿងនេះតទៅទៀតអ្នកគ្រាន់តែឆ្លើយយ៉ាងងាយថាអ្នកណាធ្វើអ្នកនោះនឹងទទួលផលទៅបានហើយហើយទ្រង់ត្រាស់ជាគេថាយ៉ាងនេះថាអ្នកពោលពាក្យមិនពិតរមែងចូលទៅកាន់នរកម្យ៉ាងទៀតអ្នកណាធ្វើនៅអំពើអាក្រក់ហើយបាននិយាយថាអាត្មាអញមិនបានធ្វើអំពើអាក្រក់នោះទេយ៉ាងដូច្នេះអ្នកនោះក៏ចូលទៅកាន់នរកដូចគ្នាដែរបុគ្គលទាំងពីរនោះជាអ្នកមានកម្មអាក្រក់លាមកលះលោកនេះទៅហើយនឹងទៅជាអ្នកមានកតិស្មើគ្នាចុះនរកដូចគ្នានៅក្នុងបរឡោកនីយភិក្ខុសង្ឃមានការកក់ក្តៅច្រើននៅក្នុងការទូន្មានរបស់ព្រះពុទ្ធក្នុងពេលនេះនៅក្នុងគ្រានោះនាងវិសាខាមានការខ្វល់ខ្វាយចំពោះរឿងគេចោទដល់សង្ឃគណៈអំពីបទកិច្ចកម្មនេះយ៉ាងខ្លាំងនាងក៏បានយករឿងនេះទៅពិភាក្សាជាមួយនឹងអនាធបណ្ឌិតកសិដ្ឋីអស់ពេលយ៉ាងយូរអ្នកទាំងពីរសម្រេចចិត្តជួលមនុស្សឲ្យស៊ើបអង្កេតដើម្បីវែករកមុខពីរដ្ឋជនគម្រោងការនេះក៏ត្រូវបានទទួលការយល់ព្រមនិងការគាំទ្រយ៉ាងសកម្មអំពីព្រះអង្គម្ចាស់ជេតផងដែរក្នុងរយៈតែ7ថ្ងៃប៉ុណ្ណោះភ្នាក់ងារស៊ើបអង្កេតបានរកឃើញមុខឃាតករពិតឃាតករ2នាក់នាំគ្នាផឹកស្រាស្រវឹងហើយឆ្លោះប្រកែកគ្នារហូតដល់បែកការអំពីរឿងសម្លាប់ស្ត្រីដែលយកទៅកប់ទុកក្នុងវត្តចេតពន្ធនោះជនអូក្រិតទាំង2នាក់ត្រូវតម្រួតចាប់ខ្លួនយកទៅតុលាការហើយក៏បានឆ្លើយសារភាពថាខ្លួនបានត្រូវពួកអ្នកដឹកនាំខាងនិកាយរបស់នាងសន្តរីគឺពួកអញ្ញរិយថៃជួលឲ្យទៅសម្លាប់នាងសន្តរីហើយយកសពទៅកប់នៅចិត្តព្រះសុគន្ធកតរបស់ព្រះពុទ្ធស្រេចហើយពួកដេរថៃទាំងនោះធ្វើបានឡំដូចជាដើររកសពខ្មោចនាងសន្តរីលោកឃើញហើយទើបចោទព្រះពុទ្ធថាជាអ្នកចាប់រំលោភនិងសម្លាប់នាងសន្តរីចោលដើម្បីកំឲ្យបែកការកាលបានជ្រាបដំណឹងពិតហើយព្រះបាទបសេនតិក៏ស្ដេចយាងទៅកាន់វត្តចេតពន្ធជាបន្ទាន់
ដើម្បីនឹងគាល់ទូលដល់ព្រះសាស្តាអំពីដំណឹងនៃការចាប់បានឃាតករនោះព្រះរាជាបង្ហាញឲ្យឃើញនូវការសព្រះទ័យចំពោះសង្ឃកណៈកាន់តែខ្លាំងឡើងទៀតព្រះរាជាក៏បង្គំទូលបញ្ជាក់ព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនឥឡូវនេះប្រជាពលរដ្ឋគេបានដឹងរឿងពិតអស់ហើយព្រះពុទ្ធទ្រង់បានអង្វរព្រះរាជាឲ្យលើកលែងទោសដល់អក្រិតជនទាំងពីររូបដែលមិនយល់អំពីតម្លៃជីវិតឲ្យរួចខ្លួនវិញហើយទ្រង់ត្រាស់បញ្ជាក់ថាបបិទ្ធមហារាជអក្រិតកម្មបែបនេះនៅតែកើតមានបន្តមិនចេះចប់លុះត្រាតែមនុស្សបានច្បាំងឈ្នះសេចក្តីស្អប់និងច្រណែនប្រច័ណ្ឌចេញប្រជាពលរដ្ឋនៅក្នុងក្រុងសាវត្ថីរឹតតែទុកចិត្តនិងគោរពភិក្ខុសង្ឃទ្វេឡើងទៀតចប់ជំពូកទី48ជំពូកទី49រឿងនាងបដាចារាថេរីមានកាលមួយថ្ងៃព្រះដ៏មានព្រះភិក្ខុនិងព្រះអានន្ទបានយាងទៅសួរសោកទុក្ខចំពោះព្រះភិក្ខុសង្ឃនៅក្នុងវត្តតូចមួយនៅខាងក្រៅក្រុងសាវត្ថីពេលដែលទាំងពីរព្រះអង្គយាងដល់ភិក្ខុទាំងឡាយចេញទៅបណ្ឌបាតអស់លើកលែងតែភិក្ខុមួយអង្គកំពុងតែស្រែកធ្ងោរឬហឹសនៅក្នុងកុដិមួយពេលព្រះពុទ្ធយាងចូលទៅក្នុងកុដិនោះព្រះអង្គតតឃើញភិក្ខុមួយអង្គកំពុងតែយកដៃឱបពោះប្រកាច់រមូលណប់នៀជ្រុងម្ខាងនៃបន្ទប់ព្រះពុទ្ធលុតជង្គង់ចុះនៅក្បែរភិក្ខុនោះហើយត្រាស់សួរថាមនាលភិក្ខុដ៏ចម្រើនតើអ្នកប្រជញ្ញឬភិក្ខុបង្គំទូលថាបបិទ្ធព្រះដ៏មានជោគខ្ញុំព្រះអង្គកើតជំងឺរាគមូលព្រះពុទ្ធទ្រង់ត្រាស់សួរថាតើគ្មានភិក្ខុណាជួយមើលថែទាំអ្នកទេឬភិក្ខុបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនភិក្ខុទាំងឡាយនិមន្តចេញទៅបណ្ឌបាតអស់ហើយនៅសល់តែខ្ញុំព្រះអង្គមួយអង្គឯងគត់ប៉ុណ្ណោះពេលខ្ញុំព្រះអង្គចាប់ឈឺអំពីដំបងភិក្ខុទាំងឡាយក៏លោកជួយថែរក្សាដែរប៉ុន្តែពេលខ្ញុំព្រះអង្គមើលឃើញថាមិនត្រូវប្រើអ្នកណាម្នាក់ទេនោះទើបខ្ញុំព្រះអង្គប្រាប់ដល់ភិក្ខុទាំងឡាយនោះឲ្យឈប់មករវីរវល់ដល់ខ្ញុំព្រះអង្គទៀតទៅព្រះពុទ្ធទ្រង់ត្រាស់ឲ្យព្រះអានន្ទទៅដងទឹករួចហើយព្រះអង្គនិងព្រះអានន្ទក៏ចាប់លើកភិក្ខុដែលប្រឈួននោះយកទៅស្រង់ទឹកដោះលាងជម្រះកាយឲ្យស្អាតបាតមុននឹងលើកទៅដាក់នៅលើក្រែវិញរួចយកស្បង់ថ្មីមកផ្លាស់ឲ្យនិងយកស្បង់ចាស់ទៅស្ងោបោកគក់យ៉ាងស្អាតភិក្ខុទាំងឡាយត្រឡប់មកពីបណ្ឌបាតវិញចំលើពេលដែលប្រពុតនឹងព្រះអានន្ទកំពុងតែហាលស្បង់ព្រះអានន្ទប្រើភិក្ខុទាំងឡាយឲ្យដាំទឹកនិងឆុងថ្នាំប្រគេនដល់ភិក្ខុដែលប្រឈួនខ្លាំងនោះឆាន់ភិក្ខុទាំងឡាយបានរំលែកចង្ហាន់ថ្ងៃត្រង់ប្រគេនដល់ព្រះពុទ្ធនិងព្រះអានន្ទបន្ទាប់ពីឆាន់រួចព្រះពុទ្ធទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយតើជំងឺអ្វីដែលភិក្ខុគង់នៅក្នុងកុដិនោះប្រឈួនភិក្ខុទាំងឡាយក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនភិក្ខុអង្គនោះមានជំងឺរាគមូលព្រះពុទ្ធត្រាស់សួរទៀតថាមនាលភិក្ខុទាំងឡាយតើមានអ្នកណាជួយមើលថែទាំព្រះអង្គដែរឬទេភិក្ខុទាំងឡាយបង្គំទូលទៀតដែរថាបបិទ្ធព្រះអង្គដ៏ចម្រើនពីដំបូងយើងខ្ញុំព្រះអង្គទាំងឡាយនាំគ្នាជួយថែទាំព្រះអង្គដែរប៉ុន្តែក្រោយមកព្រះអង្គបានប្រាប់យើងខ្ញុំព្រះអង្គទាំងឡាយឲ្យឈប់ជួយមើលទៅវិញទៅ
ព្រះពុទ្ធទ្រង់បានដាស់តឿនភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយពេលយើងនាំគ្នាចាកចេញពីផ្ទះដើម្បីស្វែងរកព្រហ្មចរិយធម៌យើងបានទុកមាតាបិតានិងក្រុមគ្រួសាររបស់យើងនៅឯខាងក្រៅបើយើងមិនជួយថែរក្សាគ្នាក្នុងគ្រាឈឺថ្កាត់ឬអាសន្នអន់ក្រនេះទេតើយើងឲ្យអ្នកណាជួយយើងវិញយើងត្រូវតែចេះជួយយកអាសាគ្នាទៅវិញទៅមកសូម្បីតែអ្នកនោះជាគ្រូក្តីជាសិស្សក្តីឬជាមិត្តភក្តិក្តីយើងត្រូវតែជួយមើលគ្នារហូតដល់បានជាសះស្បើយនិងមានសុខភាពប្រសើរឡើងវិញមើលភិក្ខុទាំងឡាយបើតថាគតប្រជញ្ញវិញតើអ្នករាល់គ្នាជួយមើលថែធួនតថាគតដែរឬទេភិក្ខុទាំងឡាយបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនប្រកាសជាជួយព្រះពុទ្ធទ្រង់បញ្ចប់ថាមនាលភិក្ខុទាំងឡាយបើដូច្នោះមែនអ្នករាល់គ្នាត្រូវតែជួយថែរក្សាគ្នាទៅវិញទៅមកនៅពេលដែលមានភិក្ខុអង្គណាមួយត្រូវធ្លាក់ខ្លួនប្រជួនជួយថែជំងឺភិក្ខុដតីក៏ដូចជាជួយថែជំងឺតថាគតដែរណាភិក្ខុទាំងឡាយក្រាបថ្វាយបង្គំព្រះសាសនាដោយគោរពនឹងបានចងចាំទុកជានិច្ចនៅដំបូលមានដ៏ល្អរបស់ព្រះអង្គនារដូវប្រាំងក្រោយមកទៀតព្រះពុទ្ធយាងទៅគង់នៅពពិរាមក្នុងក្រុងសាវត្ថីចំលើពេលដែលភិក្ខុនៃមហាបជាបតីគោតមីកំពុងតែបង្រៀនធម៌វិន័យដល់ភិក្ខុនៃមួយចំនួនធំនាងខែមាដែលជាអតីតមហេសីរបស់ព្រះបាទពំពិសាដែលបានចូលបួសជាភិក្ខុនៃតាំងពីជាង20ឆ្នាំកន្លងមកហើយនោះក៏បានប្រែទៅជាអ្នកគ្រូនិងជាអ្នកដឹកនាំយ៉ាងសកម្មក្នុងគណៈភិក្ខុនៃដែលអាចជួយជំនួសដៃជើងភិក្ខុនៃបជាបតីគោតមីបានថ្ងៃក្រោយមកទៀតភិក្ខុនៃខែមាក៏បានប្រែទៅជាអគ្គសាវិការបស់ព្រះសម្មាសម្ពុទ្ធមានកាលមួយថ្ងៃនាងវិសាខាបានអញ្ជើញមហាឧបាសកអនាថបណ្ឌិតកសិដ្ឋីដែលជាអ្នកឧបត្ថម្ភសំខាន់ម្នាក់នៅក្នុងវត្តចេតពុននោះទៅសួរសុខទុក្ខដល់ពួកភិក្ខុនីនិងនាងបានណែនាំឲ្យលោកស្គាល់ភិក្ខុនីខែមាធម្មទិនីឧបលវណ្ណានិងបដាចារាផងមហាឧបាសិកាវិសាខាបានជម្រាបសិទ្ធិសុទ្ធតថានាងធ្លាប់បានស្គាល់ភិក្ខុនីទាំងអស់នេះតាំងតែពីមិនទាន់បានចូលបួសជាភិក្ខុនីម្ល៉េះមួយថ្ងៃទៀតនោះសិទ្ធិសុទ្ធតអញ្ជើញទៅលេងនៅក្នុងមជ្ឈមណ្ឌលភិក្ខុនីជាមួយនឹងមិត្តប្រុសម្នាក់ឈ្មោះវិសាដែលត្រូវជាសាច់ញាតិនិងអ្នកគ្រូធម្មទិនីផងដែរបុរសទាំងពីរនាំគ្នាស្ដាប់អ្នកគ្រូធម្មទិនីសំដែងធម្មទេសនាស្ដីអំពីខណ្ឌ5និងអដ្ឋង្គិកមគ្គយ៉ាងពីរោះក្បោះក្បាយលោកវិសាស្លងអារម្មណ៍ចំពោះការសំដែងធម៌ដ៏ល្អិតល្អន់ពិសេសរបស់នាងដល់ពេលលោកវិសាត្រឡប់ទៅគាល់នឹងព្រះសាសនានៅឯវត្តចេតពនវិញគាត់បានបង្គំទូលសូមព្រះអង្គឲ្យជួយពន្យល់សារឡើងវិញនៅធម៌ទាំងឡាយដែលគាត់បានស្ដាប់នាងធម្មទិនីបានសំដែងរួចមកហើយនោះព្រះពុទ្ធទ្រង់ត្រាស់ថាមនាលវិសាបើអ្នកសួរតថាគតអំពីរឿងដ៏ដែលនឹងតថាគតច្បាស់ជាពោលដូចគ្នាបេះបិទនឹងអ្នកគ្រូភិក្ខុនីធម្មទិនីដែរនាងយល់ច្បាស់ណាស់នៅមេរៀនស្ដីអំពីវិមុតតិចិត្តនឹងការត្រាស់ដឹងនោះព្រះអង្គទ្រង់បាយព្រះភ័ក្រទៅរកព្រះអានន្ទហើយទ្រង់ត្រាស់ថាមនាលអានន្ទ
ចូលអ្នករំលឹកធម្មទេសនារបស់នាងធម្មទនីធេរីសាឡើងវិញហើយយកទៅសម្ដែងជូនសង្ឃកណៈទាំងអស់ស្ដាប់ផងរឿងដែលនាងបានសម្ដែងប្រាប់តថាគតនឹងអ្នករួចមកហើយនោះមានសារៈសំខាន់ណាស់នាពេលរាត្រីនោះព្រះអានន្ទបានចាប់សម្ដែងធម្មទេសនាទៅកាន់ភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយរឿងដែលខ្ញុំករណានឹងចាប់សម្ដែងនៅក្នុងពេលនេះគឺរឿងរបស់នាងបដាចារាធេរីដែលជាភិក្ខុនីធម្មទនីបានសម្ដែងរួចមកហើយរឿងនាងបដាចាគឺជាទុក្ខសោកនិកម្មមួយដែលអាចធ្វើឲ្យបេះដូងរបស់យើងកន្ត្រាក់ញាប់ញ័រនាងបដាចាជាបុត្រីសំណប់ចិត្តរបស់គ្រួសារសេដ្ឋីម្នាក់នៅក្នុងទីក្រុងសាវត្ថីនេះមាតាបិតារបស់នាងថ្នាក់ថ្នមនាងយ៉ាងខ្លាំងរហូតដែលមិនដែលឲ្យនាងចេញទៅក្រៅផ្ទះម្ដងសោះឡើយមួយថ្ងៃមួយថ្ងៃនាងនៅតែក្នុងផ្ទះមិនដែលបានជួបជាមួយនឹងមនុស្សម្នាដទៃឡើយពេលនាងពេញក្រមុំអាយុគ្រប់កានាងធ្លាក់ខ្លួននៅក្នុងអន្លង់ស្នេហាជាមួយនឹងបុរសជាឈ្នួលបំរើនៅក្នុងផ្ទះដោយគ្មានអ្នកណាម្នាក់ដឹងសូម្បីតែមាតាបិតារបស់នាងផ្ទាល់ក៏មិនដឹងដែរពេលមាតាបិតារបស់នាងរៀបចំទុកដាក់ឲ្យនាងមានគូស្រករនិងបុត្រានៃសេដ្ឋីម្នាក់ទៀតនាងបដាចាក៏ដាច់ចិត្តបបួលសង្សារលួចលាក់រត់ចេញពីផ្ទះនៅពេលព្រឹកប្រហៀមនៃថ្ងៃរៀបមង្គលការនាងក៏ក្លែងខ្លួនជាអ្នកបម្រើដើរចេញទៅខាងក្រៅផ្ទះធ្វើជាអ្នករែកទឹកខណៈដែលនាងបានចេញផុតពីផ្ទះនាងក៏បានជួបនឹងសង្សារដែលបានណាត់គ្នាទុកជាមុននោះរួចហើយក៏នាំគ្នារត់ចេញទៅក្នុងភូមិដាច់ស្រយាលមួយអ្នកទាំងពីរបាននាំគ្នារៀបការនិងរស់នៅក្នុងភូមិនោះទៅ3ឆ្នាំកន្លងមកនាងបដាចាក៏ចាប់មានផ្ទៃពោះចិត្តដល់ពេលប្រសូតបុត្រនាងក៏អង្វរស្វាមីឲ្យជូននាងត្រឡប់ទៅកាន់ស្រុកកំណើតវិញដើម្បីនឹងសម្រាលបុត្រនៅទីនោះតាមទំនៀមទម្លាប់បុរសជាស្វាមីមានការញញើតនិងស្ទាក់ស្ទើរក្នុងចិត្តប៉ុន្តែដោយសារភរិយាអង្វរខ្លាំងពេកក៏ដាច់ចិត្តជូនដំណើរនាងទៅពេលធ្វើដំណើរទៅដល់ពែកកណ្ដាលផ្លូវនាងបដាចាឈឺពោះខ្លាំងពេកក៏ប្រសូតបានកូនប្រុសមួយនៅក្នុងពេលនោះទៅដូច្នោះអ្នកទាំងពីរត្រូវខកខានលែងបានទៅស្រុកកំណើតក៏នាំកូនត្រឡប់មកកាន់ភូមិសំណាក់នោះវិញ2ឆ្នាំបន្តមកទៀតនាងបដាចាក៏ចាប់ទម្ងន់ទៀតដូចជាលើកមុនដែរនាងសូមពឹងប្តីអង្វរឲ្យជូនទៅផ្ទះឪពុកម្ដាយរបស់នាងដើម្បីនឹងសម្រាលបុត្រនៅទីនោះតាមប្រពៃណីនៅពេលនេះហើយដែលនាងបដាចាជួបនៅសោកនាដកម្មដ៏សែនរន្ធត់បំផុតពេលធ្វើដំណើរមកដល់ពែកកណ្ដាលផ្លូវស្រាប់តែផ្ទៃមេឃប្រែជាងងឹតឆ្លុបព្យុះសង្ការីក៏ចាប់បោកបក់ខ្លាំងឡើងខ្លាំងឡើងក្នុងពេលជាមួយគ្នានោះនាងបដាចាក៏ចាប់ឈឺពោះខ្លាំងដែរស្វាមីរបស់នាងប្រាប់ឲ្យនាងចាំនៅក្បែរដងផ្លូវនោះហើយក៏ដើរចូលទៅក្នុងព្រៃដើម្បីនឹងរកអុសយកមកដុតកម្ដៅនឹងកាច់ស្លឹកឈើមកធ្វើជាជំរកនាងបដាចារងចាំបាត់ចាំបាត់អស់ពេលយ៉ាងយូរក៏នៅតែមិនឃើញស្វាមីត្រឡប់មកវិញលុះដល់ពែកកណ្ដាលអាធ្រាត្រពេលភ្លៀងកំពុងធ្លាក់ជោកជោកនឹងខ្យល់កំពុងតែបក់ខ្លាំងនោះនាងបដាចាក៏ប្រសូតបានកូនប្រុសមួយទៀតបន្ទាប់មកក៏នៅតែមិនឃើញស្វាមីត្រឡប់មកវិញព្រឹកប្រហៀមឡើងនាពេលថ្ងៃរះព្រៀងព្រៀងនាងក៏លើកកូនដែលទើបនឹងកើតនោះបីដៃម្ខាង
ដៃម្ខាងទៀតក៏ដឹកដៃកូនប្រុសច្បងដើរចូលទៅក្នុងព្រៃដើម្បីនឹងតាមរកប្តីសម្លាញ់នាងក៏រកឃើញប្តីដេកស្លាប់ស្ដោកស្ដឹងនៅក្បែរដំបូកមួយដោយសារពស់អសិរពិសចឹកនាងស្រែកយំសោកបោកខ្លួនយ៉ាងកណ្ដោចកណ្ដែងតែម្នាក់ឯងក្នុងកណ្ដាលទ្រូងព្រៃនឹងអស់ពេលយ៉ាងយូរនាងមិនដឹងធ្វើអ្វីកើតក្រៅអំពីការឆ្លឹកឈើក្របពីលើសពស្វាមីរួចក៏លើកដៃទាំងគូសុំខមាលាទោសមុននឹង៣នឹងដឹកដៃកូនដើរចេញទៅនាងមានអារម្មណ៍វិលវល់និងអស់សង្ឃឹមមិនដឹងជាទៅកាន់ទីណាបន្តិចក្រោយមកទើបនាងសម្រេចចិត្តត្រឡប់ទៅជួបជាមួយនឹងមាតាបិតានៅឯទីក្រុងសាវត្ថីវិញនាងនាំកូនដើររហូតដល់ស្ទឹងមួយដោយសារភ្លៀងធ្លាក់មួយយប់ទល់ភ្លឺធ្វើឲ្យទឹកស្ទឹងនោះជន់ញៀចមកដល់មាត់ច្រាំងហើយក៏ហូរគួចត្របាញ់យ៉ាងខ្លាំងដែលជាហេតុនាំឲ្យចម្លងកូនទាំងពីរនៅក្នុងពេលតែម្ដងមិនបាននាងក៏បង្គាប់ឲ្យកូនប្រុសច្បងរងចាំនៅលើមាត់ស្ទឹងនាងក៏លើកយកកូនង៉ែតទូលើក្បាលដើម្បីចម្លងទៅដាក់នៅត្រើយម្ខាងជាមុននៅពេលទៅដល់នាងប្តេជកូនបំបៅឲ្យដេកលក់រួចក៏ត្រឡប់មកចម្លងកូនច្បងទៅវិញក្នុងគ្រាដែលនាងត្រឡប់មកដល់ពាក់កណ្ដាលស្ទឹងស្រាប់តែមានសត្វខ្លែងកំណាចមួយមកឆាបឆក់យកកូនង៉ែតនោះនឹងក្រញ៉ាំហើយក៏ហើរនាំយកទៅលើអាកាសទៅនាងបដាចាខំស្រែកភ្លាត់សំលេងនិងបោយដៃឲ្យសត្វខ្លែងនោះទម្លាក់កូនមកវិញប៉ុន្តែខ្លែងកំណាចនោះចេះតែហើរឆ្ងាយទៅឆ្ងាយទៅពេលដែលលឺម្ដាយស្រែកយំនិងឃើញម្ដាយបក់ដៃខ្វោយខ្វោយកូនប្រុសច្បងស្មានតែម្ដាយស្រែកនិងបក់ដៃហៅខ្លួនឲ្យទៅជាមួយក៏ដើរចុះទៅក្នុងទឹកស្ទឹងពេលនាងបដាចាបែរខ្លួនមកមើលកូនច្បងវិញស្រាប់តែឃើញកូនច្បងនោះដើរចុះជ្រៅទៅក្នុងទឹកស្ទឹងរួចបាត់ទៅហើយនាងក៏ស្រែកប្រាប់កូនថាកូនកូនមានម្ដាយចូលកូនចាំនៅទីនឹងសិនហើយកូនកូនជាច្រើនដងក៏នៅតែកូននោះស្ដាប់បន្លឺដែរប៉ុន្តែវាយឺតពេលណាស់ទៅហើយចរន្តទឹកដ៏ខ្លាំងនោះក៏បានគួចឆក់កូនសំឡាញ់របស់នាងតែមួយរំពេចបាត់ស្រមោលឈឹងនាងគ្មានឱកាសជួយស្រង់កូនស្ងួនសំឡាញ់នោះមកវិញបានឡើយចុងក្រោយបងអស់នាងក៏សម្រេចចិត្តលុយឆ្លងទឹកឲ្យផុតទៅកាន់ត្រើយម្ខាងលុះដល់ត្រើយហើយនាងក៏ដួលសន្លប់បាត់ស្មារតីនៅលើមាត់ស្ទឹងនោះទៅពេលដែលដឹងខ្លួនឡើងវិញនាងក៏ដើរទាំងអស់សង្ឃឹមសំដៅទៅកាន់ស្រុកកំណើតធ្វើដំណើរអស់ពេលជាច្រើនថ្ងៃទើបនាងទៅដល់ទីក្រុងសាវត្ថីពេលទៅដល់ផ្ទះនាងឃើញផ្ទះឪពុកម្ដាយនាងដួលខ្ទេចខ្ទាំអស់រលីងដោយសារខ្យល់ភ្យុះសង្ខារានឹងបានដឹងថាអ្នកមានគុណទាំងពីរនឹងបងប្រុសម្នាក់ក៏ត្រូវបាត់បង់ជីវិតដោយសារជញ្ជាំងរលំសង្កត់ពីលើថ្ងៃដែលនាងទៅដល់នោះគឺជាថ្ងៃដែលគេកំពុងតែបូជាសពមាតាបិតានិងបងប្រុសរបស់នាងនៅលើជើងថ្កជាមួយគ្នានាងបដាចាដួលសន្លប់បាត់ស្មារតីម្ដងទៀតនៅលើដងផ្លូវពេលដែលដឹងខ្លួនឡើងវិញនាងក៏ក្រឡកចិត្តប្រុងនឹងសម្លាប់ខ្លួនមិនចង់រស់នៅតទៅទៀតនាងស្រែកទ្រហោយំយ៉ាងខ្លាំងរហូតដល់ក្លាយខ្លួនជាមនុស្សវិកលចរិតភ្លេចភ្លាំងស្មារតីគ្មានសម្ពុតអាវសាវស្បៃបិទបាំងរាងកាយដើរតែខ្លួនទៅទីសំដៅឆ្ពោះទៅកាន់វត្តជេតពនក្នុងគ្រាដែលព្រះសមណគោតមបរមសាសនាកំពុងតែសំដែងព្រះធម្មទេសនាប្រោសពួកពុទ្ធបរិស័ទ
ព្រះសម្មាសម្ពុទ្ធទ្រង់តតប្រណិតឃើញនាងកំពុងតែដើរចូលមកទើបទ្រង់ត្រាស់ដាស់តឿនរំលឹកឲ្យនាងមានស្មារតីឡើងវិញទ្រង់ត្រាស់ជាគាថាយ៉ាងនេះថាមនាលនាងបដាចារនាងមានទុកធ្ងន់ក្រៃណាស់នឹងរកអ្វីមកព្រៀបផ្ទឹមពំបានឡើយប៉ុន្តែជីវិតមិនមែននៅតែកើតទុកនឹងគ្មានភ័ព្វសំឡាងយ៉ាងដូច្នេះរហូតនោះឡើយចូលនាងកំសោកចំពោះកូនសំឡាញ់ទាំងឡាយនោះឡើយសូមនាងស្រស់ស្រាយឡើងតាំងចិត្តឲ្យក្លាហាននិងស្វាហាប់ឡើងចូលនាងស្វែងរកខ្លួនរបស់នាងវិញនាងព្រួយឥតប្រយោជន៍សោះទេបុត្រទាំងឡាយការពារមច្ចរាជមិនបានឡើយបៃតាក៏ការពារពំបានសូមបីតែពួកមិត្តសំឡាញ់ក៏ការពារមិនបានដូចនេះបើបុគ្គលត្រូវសេចក្តីស្លាប់មច្ចរាជគ្រប់សង្កត់ហើយការការពារនៅក្នុងពួកញាតិមិត្តទាំងឡាយមិនបានឡើយដូច្នេះហើយគប្បីអ្នកសម្រួមនៅក្នុងសិលហើយប្រញាប់ប្រញាល់ជំរះផ្លូវទៅកាន់ព្រះនិព្វានឲ្យបានបរិសុទ្ធល្អមនាលនាងបដាចារនាងត្រូវតែរៀនសូត្រដោយម្តេចដែលហៅថាការបង្កើតអារម្មណ៍ថ្មីក្នុងសភាពដ៏ស្ងប់ស្ងាត់និងរីករាយទាំងក្នុងបច្ចុប្បន្នកាលនិងក្នុងអនាគតកាលនាងបដាចារក៏បានសម្រេចសោតាបត្តិផលនៅក្នុងគ្រាដែលបានស្ដាប់ព្រះធម្មទេសនានោះឯងបន្ទាប់មកនាងបដាចារក៏បានក្រាបថ្វាយបង្គំព្រះដ៏មានព្រះភាកដោយគោរពនិងសូមទទួលនៅព្រះត្រៃសរណគមព្រះពុទ្ធទ្រង់បានផ្ទុកដាក់នាងទៅឲ្យភិក្ខុនីមហាបជាបតីគោតមីជួយថែរក្សានិងអប់រំបន្តិចក្រោយមកនាងបដាចារក៏បានបួសជាភិក្ខុនីភិក្ខុនីបជាបតីគោតមីនិងភិក្ខុនីដទៃទៀតស្រឡាញ់រាប់អាននាងជាទីបំផុតបន្ទាប់ពីបានសិក្សាអស់ពេលជាច្រើនឆ្នាំមកនាងបដាចារាធិរីក៏បានស្គាល់សេចក្តីសង្ឃឹមញញឹមសារជាថ្មីឡើងវិញក្នុងជីវិតនាងដឹងនៅពពេនិវាសៈទាំងទិព្វចក្ខុនាងជាភិក្ខុនីបរិសុទ្ធឥតមានមន្ទិលព្រោះបានញ៉ាំងអាសវៈទាំងពួងឲ្យអស់ហើយនាងចេះចាំស្ទាត់នៅធម៌វិន័យរហូតអាចឆ្លើយដោះស្រាយដោយពិស្ដារគ្រប់យ៉ាងបាននាថ្ងៃមួយពេលដែលនាងចុះទៅលាងជើងនៅក្នុងទឹកស្ទឹងបដាចារាធិរីក៏បានឃើញទឹកដែលនាចមកឡើងលើមាត់ស្ទឹងនោះជ្រាបចូលទៅក្នុងដីបាត់វិញអស់នាងក៏ចាប់មានអារម្មណ៍នឹកឃើញទៅដល់ធម្មជាតិដែលមិនទៀងទាត់នោះភ្លាមនាងក៏បានស្រមៃឃើញនៅរូបភាពផ្សេងផ្សេងមានបញ្ហានៃការកើតនិងការស្លាប់ជាដើមនាងបដាចារាធិរីក៏បានធាងសរសេរនៅគាថាមួយវគ្គយ៉ាងខ្លីថាកាលមួយថ្ងៃនោះពេលនាងខ្ញុំចុះទៅលាងជើងខ្ញុំសម្លឹងឃើញទឹកស្ទឹងហូរត្រឡប់ចូលទៅក្នុងផែនដីវិញខ្ញុំសួរខ្លួនឯងថាតើទឹកហូរត្រឡប់ទៅទីណាភាវនាដោយស្ងៀមស្ងាត់ធ្វើចិត្តនិងកាយឲ្យស្ងប់ខ្ញុំមើលឃើញធម្មជាតិនៃអាយតនៈខាងក្រៅ6ដោយអារម្មណ៍និងសត្វសេះដ៏ខ្លាំងនិងរហ័សចាប់ផ្ដើមដុតចង្គៀងប្រេងខ្ញុំខំប្រឹងផ្ចង់ស្មារតីពេលកន្លងរហ័សក្រៃរស្មីចង្គៀងនៅតែចាំងខ្ញុំលើកយកម្ជុលមួយរួចហើយសង្កត់បញ្ឆេះចុះពន្លឺចង្គៀងនោះក៏លិចបាត់ទៅក្នុងយប់អន្ធការអណ្ដាតភ្លើងរលត់ពិតតែដួងចិត្តខ្ញុំរឹងរឹតតែមានរស្មីសតិខ្ញុំជ្រះអស់មន្ទិលសង្ស័យប្រៀបដូចជាផ្កាយព្រឹករះនឹងលិចឡើងពេលនាងបដាចារាធិរីយកកំណាបរបស់នាងទៅបង្ហាញដល់នាងបជាបតីគោតមីធិរី
ព្រះនាងទ្រង់សព្វព្រះទ័យយ៉ាងខ្លាំងព្រមទាំងបានពោលសរសើរនៅស្នាដៃដ៏ល្អប្រពៃរបស់កវីបដាចារាធិរិយទៀតផងព្រះសាស្តាទ្រង់គង់នៅក្នុងកុដិព្រះគុណធកុដីទ្រង់ជ្រាបអំពីនាងបដាចារាធិរិយដោយទិព្វចក្ខុទើបទ្រង់ត្រាស់ដល់នាងដើម្បីឲ្យបានសម្រេចអរហត្តផលនៅគាថាមួយវគ្គដ៏ខ្លីយ៉ាងនេះថាបុគ្គលណាមិនឃើញនៅការកើតឡើងនឹងការរលត់ទៅគប្បីរស់នៅដល់100ឆ្នាំការរស់នៅមួយថ្ងៃរបស់បុគ្គលដែលឃើញការកើតឡើងនឹងការរលត់ទៅប្រសើរជាងការរស់នៅរបស់បុគ្គលដែលរស់នៅ100ឆ្នាំនោះព្រះសាស្តាទ្រង់សព្វព្រះហឫទ័យចំពោះគុណនាងបដាចារាធិរីហើយទ្រង់បានចាត់តែងតាំងនាងជាឯកតកៈគឺជាភិក្ខុនីឯកប្រសើរជាងពួកភិក្ខុនីជាអ្នកត្រួតត្រងវិន័យព្រះបដាចារាធិរីដ៏មានអាយុបានសម្ដែងនៅគាថាមួយវគ្គយ៉ាងនេះថាអោខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធជាបុគ្គលប្រសើរវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោខៈ8និងអភិញ្ញា6ខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធក៏ខ្ញុំបានបដិបត្តិហើយចប់ជំពូកទី49ជំពូកទី50រឿងនាងឧបាលវណ្ណាធេរីនាងឧបាលវណ្ណាក៏មានរឿងអំពីអតីតកាលគួរឲ្យចុកចាប់ខ្លោចផ្សាណាស់ដែរនាងបានចូលមកបួសជាភិក្ខុនីក្នុងសំណាក់ព្រះដ៏មានព្រះភាកក៏ដោយសារតែការជួយណែនាំរបស់ព្រះមហាមោគ្គលាននាងឧបាលវណ្ណាជាស្ត្រីម្នាក់ដែលមានរូបសម្ផស្សស្អាតរកអ្នកណាប្រៀបផ្ទឹមគ្មានពួកប្រុសៗទទួលស្គាល់ថានាងជានារីដែលមានសម្រស់ដូចផ្កាឈូកត្រូវទឹកសន្សើមតាមពិតសម្រស់ធម្មជាតិរបស់នាងល្អជាងផ្កាឈូកក្រពុំទៅទៀតមានបុត្រក្សត្រនិងកហបតីជាច្រើនចង់បាននាងធ្វើជាមហេសីថ្ងៃមួយពេលប្រលប់ព្រះមោគ្គល្លានត្រឡប់មកពីសូត្រធម៌តាមផ្ទះអ្នកស្រុកវិញព្រះអង្គបាននិមន្តកាត់តាមអតិញ្ញក្រុងហើយបានប្រទះឃើញនារីម្នាក់កំពុងតែឈរធ្វើរឹកម្នាក់នៅក្បែរគុំផ្កាពេលនាងឧបាលវណ្ណាដើរមកជិតព្រះអង្គព្រះមោគ្គល្លានក៏ឈប់សម្លឹងមើលមុខនាងហើយសួរថាមនាលនាងនាងជានារីមានរូបសម្ផស្សល្អឯកនិងស្លៀកពាក់ស្អាតបាទណាស់ប៉ុន្តែអាត្មាមើលទៅឃើញថានាងជាមនុស្សពោពេញតែដោយសេចក្តីទុក្ខនិងកង្វល់នាងមានបន្ទុកធ្ងន់ហួសនឹងខ្លែងហើយនាងកំពុងតែបន្តដើរតាមផ្លូវដែលនាំឲ្យងងឹតនោះកាន់តែខ្លាំងឡើងនាងឧបាលវណ្ណាស្រឡាំងកាន់និងនឹកឆ្កល់ថាតើហេតុអ្វីបានជាសមណអង្គនេះដឹងរឿងរបស់អញផងប៉ុន្តែនាងខ្លែងធ្វើដូចជាមិនដឹងខ្លួននៅធម្មតាហើយក៏ទូលសួរទៅព្រះអង្គវិញថាអ្វីដែលព្រះអង្គមានធរៈដីកាប្រហែលជាពិតប៉ុន្តែធ្វើដូចម្តេចបើវាជាផ្លូវដែលខ្ញុំករុណាត្រូវតែដើរជៀសពុំរួចទៅហើយនោះព្រះមោគ្គល្លានសួរថាហេតុអ្វីក៏នាងប្រកបដោយទុតិធិនិយមលេះ
គ្មានអ្វីដែលថានាងមិនធ្លាប់មានរឿងពីមុនមកនោះទេនាងពិតជាអាចកែខ្លួននិងបង្កើតអនាគតភ្លឺស្វាងបានបេះដូងដែលផ្ទុកទៅដោយសេចក្តីកង្វល់និងអស់សង្ឃឹមក៏អាចធ្វើឲ្យទៅជាបរិសុទ្ធបានដោយទឹកមន្តនៃពន្លឺត្រាស់ដឹងព្រះដ៏មានព្រះភាពបានទូនមានមនុស្សគ្រប់រូបឲ្យមានចិត្តភ្ញាក់រលឹកនិងរកឃើញនូវសេចក្តីសុខនិងរីករាយទៀតផងនាងឧបាលវណ្ណារំជួលចិត្តស្រក់ទឹកភ្នែកជោគផែនថ្ពាល់នាងក៏លើកដៃជូតទឹកភ្នែកបណ្ដើរនិងពោលទៅកាន់ព្រះមុគលានបណ្ដើរថាបបិទ្ធព្រះសមណៈក៏ប៉ុន្តែជីវិតរបស់ខ្ញុំព្រះករុណាពោពេញទៅដោយអំពើបាបនិងអយុត្តិធម៌ច្រើនណាស់ខ្ញុំព្រះករុណាខ្លាចក្រែងតែព្រះដ៏មានព្រះភាកជួយខ្ញុំព្រះករុណាមិនរួចទេព្រះមុគលានជួយសម្រួលចិត្តនាងថាសូមនាងកុំបារម្ភអីតើនាងអាចប្រាប់រឿងពិតរបស់នាងឲ្យអាត្មាដឹងផងបានដែរឬទេនាងឧបាលវណ្ណាក៏ទូលរឿងរបស់ខ្លួនដល់ព្រះមុគលានថាបបិទ្ធព្រះសមណៈជាទីគោរពខ្ញុំព្រះករុណាជាបុត្រីរបស់សេដ្ឋីម្នាក់នៅក្នុងក្រុងសាវត្ថីនេះខ្ញុំព្រះករុណាបានរៀបការតាំងពីអាយុ16ឆ្នាំម្ល៉េះបន្ទាប់ពីឪពុកក្មេករបស់ខ្ញុំករុណាធ្វើមរណកាលទៅម្ដាយក្មេករបស់ខ្ញុំព្រះករុណាក៏ចាប់ផ្ដើមចូលទៅដេករួមរយៈជាមួយនឹងកូនប្រុសបង្កើតរបស់គាត់ដែលត្រូវជាប្តីរបស់ខ្ញុំព្រះករុណានោះជំនួសវិញគ្រានោះខ្ញុំព្រះករុណាប្រសូតបានកូនស្រីមួយរូបប៉ុន្តែដោយឃើញកូននឹងម្ដាយសហាយស្មន់នឹងគ្នានៅនឹងភ្នែករាល់រាល់ថ្ងៃដូច្នោះធ្វើឲ្យខ្ញុំព្រះករុណាស៊ូទ្រាំរស់នៅជាមួយពំបានតទៅទៀតក៏សម្រេចចិត្តរត់ចុះពីផ្ទះហើយទុកទាំងកូនស្រីនោះចោលទៀតផងជាច្រើនឆ្នាំកន្លងមកខ្ញុំព្រះករុណាក៏បានរៀបការជាមួយនឹងឈ្មោះម្នាក់ទៀតរឿងអាក្រក់មួយទៀតបានកើតឡើងគឺប្តីក្រោយនេះមានស្រីកំណាន់ចិត្តលួចលាក់ពីរូបខ្ញុំព្រះករុណាខ្ញុំករុណាក៏ចាប់ផ្ដើមស៊ើបអង្កេតរហូតដល់បានដឹងរឿងពិតដែលគួរឲ្យស្លុតស្មារតីព្រោះស្រីដែលជាកំណាន់នោះមិនមានអ្នកណាក្រៅពីកូនស្រីរបស់ខ្ញុំព្រះករុណាផ្ទាល់ដែលខ្ញុំព្រះករុណាបានរត់ចោលតាំងពីយូរឆ្នាំកន្លងមកហើយនោះទេសេចក្តីទុក្ខនិងភាពលវាញជូរចត់របស់ខ្ញុំករុណានេះមានទំហំធំធេងណាស់ហើយដូច្នេះហើយបានជាខ្ញុំករុណាចាប់ផ្ដើមស្អប់មនុស្សប្រុសទាំងអស់នៅក្នុងលោកនេះនៅក្នុងជាតិនេះខ្ញុំករុណាឈប់ស្រឡាញ់និងទុកចិត្តបរោះណាទៀតហើយបបិទ្ធព្រះសមណៈចាប់តាំងពីពេលនោះមកខ្ញុំព្រះករុណាក៏ធ្លាក់ខ្លួនធ្វើជាស្រីផ្កាមាសស្វែងរកតែលុយកាក់មាសប្រាក់និងរបស់ហឹហាសម្រាប់ឲ្យបានធូរស្បើយក្នុងចិត្តតែប៉ុណ្ណោះខ្ញុំព្រះករុណាសូមខមាលាទោសផងចុះសូមបីដែលពេលឃើញព្រះអង្គនិមន្តកាត់តាមទីនេះក៏ខ្ញុំព្រះករុណាចង់តាក់ទងនឹងព្រះអង្គដែរបាទទុំបបផាយកដៃទាំងគូខ្ទប់មុខយំដល់សែនក្រកដួលព្រះមុគលានទុកពេលឲ្យនាងយំយែកឲ្យអស់ចិត្តបន្ទាប់មកព្រះធិរៈក៏បានសម្ដែងធម៌ខ្លះឲ្យនាងស្ដាប់មុននឹងនាំនាងទៅថ្វាយបង្គំព្រះពុទ្ធពេលទៅដល់វត្តព្រះសាស្តាទ្រង់ត្រាស់លួងលោមនាងឲ្យបានស្បើយពីទុក្ខហើយទ្រង់ត្រាស់សួរទៅនាងថាមនាលនាងឧបាលវណ្ណាប្រសិនបើនាងចង់បួសរៀនជាមួយនឹងភិក្ខុណីដទៃទៀតក្រោមការជួយណែនាំការអប់រំរបស់ឧបត្ថាយិកាមហាបជាបតីក៏ស្រេចតែចិត្តរបស់នាងចោះ
ឧបាលវណ្ណាបានយល់ព្រមនិងបានបួសជាភិក្ខុនីនៅក្នុងពេលនោះតែម្ដងទៅបន្ទាប់អំពីសិក្សាធម៌វិន័យបាន4ឆ្នាំមកនាងឧបាលវណ្ណាត្រូវបានភិក្ខុនីទាំងឡាយទទួលស្គាល់ថាជាមនុស្សវ័យឆ្លាតនិងបានសម្រេចនៅព្រះអរហត្តផលគ្រានោះនន្ទមាណពដែលត្រូវជាកូនឪពុកធំរបស់នាងនិងជាអ្នកធ្លាប់មានចិត្តស្រឡាញ់នាងតាំងអំពីនៅលីវនោះលោកបានឱកាសល្អហើយក៏ចូលទៅចាប់រំលោភនាងឧបាលវណ្ណាធេរីនិងបានសម្រេចនូវគោលបំណងរបស់ខ្លួនពួកភិក្ខុទាំងឡាយដឹងរឿងនេះក៏នាំគ្នាសន្ទនាថាព្រះខេណាស្រោបទាំងឡាយនៅតែត្រេកអរក្នុងកាមសុខនិងនៅតែសេពកាមព្រះសាស្តាទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយនោះថាមនាលភិក្ខុទាំងឡាយព្រះខេណាស្រោបទាំងឡាយមិនត្រេកអរនៅក្នុងកាមសុខមិនមានចិត្តជាប់ជំពាក់ក្នុងកាមដូចជាដំណក់ទឹកដែលមិនជាប់លើស្លឹកឈូកយ៉ាងនោះឯងហើយទ្រង់ត្រាស់គេថាយ៉ាងនេះថាដរាបណាបាបមិនទាន់ហុចផលឲ្យដរាបនោះបកគលពីលសម្គាល់ថាបាបមានរសជាតិផ្អែមដូចជាទឹកឃ្មុំពេលណាបាបឲ្យផលពេលនោះបកគលពីលនឹងបានជួបប្រទះនូវសេចក្តីទុក្ខដោយពិតប្រាកដចំណេក្រោយមកភិក្ខុនីឧបាលវណ្ណាបានប្រែទៅជាអ្នកគ្រូបង្រៀនម្នាក់ដ៏ចំណាប់និងជាទុតិយសាវិការបស់ព្រះពុទ្ធដ៏ប្រពៃទៀតផងចប់ជំពូកទី50